សាំងលាវលោកគ្រូក្រាំងមាសតែងតាំងទេវតាល្អអាក្រក់ចែកដាច់គ្នាគ្រប់គ្រងវាសនាមនុស្សអ្នកបើកក្រាំងមាសត្រូវកំចាត់ទោសៈក្នុងចិត្តមនុស្សទេវតារូបគ្នាតែមួយគ្រូសួរឯងទទួលការប្រមាថភ្លេចហើយឬនៅមិនអាចភ្លេចទេមិនអាចភ្លេចទេស្នេហ៍ត្រូវគេក្បត់ភ្លេចហើយឬនៅភ្លេចមិនបានទេគំនុំគ្រួសារភ្លេចហើយឬនៅប៉ាម៉ាក់មិនហ៊ានភ្លេចទេសិស្សចក្រីមកចិនហ៊ានសង្កត់កំហឹងក្នុងចិត្តឯងមិនបានទម្លាក់ចោលទោសៈមិនបានឯងគ្រប់គ្រងក្រាំងមាសមិននឹងកើតអញ្ចឹងខ្ញុំប្រើរាងកាយសាច់ឈាមខ្ញុំបង្ខំបាក់ក្រាំងមាសមាគ៌ាទេវតាកុំចាត់អំពើអាក្រក់ក្រាំងមាសតែងតាំងទេវតាបើកទ្វារកុំចាត់អំពើអាក្រក់ក្រាំងមាសតែងតាំងទេវតាបើកទ្វារបើកមិនបានលោកគ្រូតាំងលឺពេលកំណត់100ឆ្នាំមកដល់ហើយបើមិនកំចាត់ទោសៈក្នុងចិត្តកុំបង្ខំបើក្រាំងមាសពុំនោះទេនឹងទទួលកម្លាំងតបរលាយរូបកាយណាស់ហើយគ្រូជួយឯងម្ដងទៀតចុះលិខិតភ្ជាប់ពាក្យទាំង4សន្យារៀបការជាមួយគ្នាអាចរំសាយកំហឹងឯងដែលត្រូវគេក្បត់យើងប្រគល់ស្លាប់បញ្ជាធានមិនឲ្យឯងអាចបញ្ជាកូនចៅបតិមិនជួយសងសឹកឲ្យឯងបានលោកគ្រូកុំចាត់ទោសៈចោលក៏រយតែងតាំងទេវតារួចជាថ្ងៃដែលឯងត្រឡប់មកព្រមធានមិនវិញបាំងលីឯងត្រូវចាំថាកុំបើកក្រាំងមាសដោយបង្ខំឲ្យសោះចាំឲ្យច្បាស់ត្រូវចាំឲ្យច្បាស់ណាសិស្សនឹងចងចាំការទូមានរបស់លោកគ្រូគ្រួសារលាវនៅចេញទូគ្រួសារទីងនៅអ៊ីឈិនគ្រួសារយាននៅចាំងហៃគ្រួសារចៅនៅចុងជៅគ្រួសារយាននៅចាំងហៃស្របផ្លូវល្មមចាំងហៃចាំងសាំងលាវខ្ញុំត្រឡប់មកវិញហើយមកឈរធ្វើអីនៅកណ្ដាលផ្លូវចង់ស្លាប់ហ៎សុំទោសសុំទោសដាក់ទឹកលវាចេញកំរាងអ្នកនាងទី2ដាក់ទឹកលវាចេញកំរាងដាក់ទឹកនេះចង់ភ្ជាប់ជាមួយគ្រួសារលី100ឆ្នាំ100ឆ្នាំមកនេះដូចជារបស់ងាប់មិនក៏មានប្រតិកម្មអញ្ចឹងឬមួយដោយសារតែគេ100ឆ្នាំមុនអ្នកកាន់ក្រាំងមាសជួយគ្រួសារយានយើងឲ្យផុតទុក្ខភ័យប្រទានដាវមាសខ្លាសដល់យើងដោយសន្យាឲ្យគ្រួសារយានជាប់ឈ្មោះក្នុងក្រាំងមាសរងចាំអ្នកកាន់ក្រាំងមាសចំនួនថ្មីមករៀបការពេលនោះគ្រួសារយើងនឹងរុងរឿងរាប់រយឆ្នាំទៀតឥឡូវដាវទឹកខ្លាសសំដែងរិនដូច្នេះដល់ពេលគ្រួសារយានយើងដល់ពេលកំណត់ហើយអ្នកកាន់ក្រាំងមាសចាំងសាំងលាវមកទទួលកូនស្រីគ្រួសារយានចាំងសាំងលាវសូមគោរពលោកម្ចាស់យានលោកស្រីយានឯងពិតជាអ្នកកាន់ក្រាំងមាសគឺខ្ញុំនឹងហើយមានលិខិតភ្ជាប់ពាក្យជាផុសតាង ហ่ะមិនក៏អញ្ចឹង ជនបោកប្រាស់បន្លំខ្លួនជាអ្នកកាន់ក្រាំងមាសទៀតហើយ លោកម្ចាស់យានលិខិតភ្ជាប់ពាក្យនេះទេវតាប្រទានតលតែនាគពិតហង្សពិតទើបអាចទទួលស្គាល់ពីទេវតាតែពេលនេះហង្សពិតបែកខ្ញែកគ្នាអស់មានតែមូលហេតុមួយទេកូនស្រីគ្រួសារយានលែងមានរូបកាយស្អាតស្អំថាម៉េចលោកគ្រូខ្ញុំកាលពី100ឆ្នាំមុនធ្លាប់ជួយសង្គ្រោះគ្រួសារយានមិនសល់ទុកដាវទឹកភ្ជាប់ពាក្យរួចហើយដោយបញ្ចូលឈ្មោះក្នុងក្រាំងមាសជាបណ្ដាការមានគុណធំធេងលើគ្រួសារយានគ្រួសារយានសងគុណវិច្ចបែបនេះមែនទេចេះតែថានិយាយឲ្យរួចពីមាត់សម្ដីគ្មានន័យមានន័យថាម៉េចរឿងភ្ជាប់ពាក្យនេះយានស៊ឺស៊ឺខ្ញុំលុបចោលវិញនេះគឺយានស៊ឺស៊ឺលុបចោលការភ្ជាប់ពាក្យដឹងថាគ្រួសារយានត្រូវខាត់បងប៉ុណ្ណាទេខាត់បងស្អីឱកាសចូលក្រាំងមាសឬមួយកិត្តិយសគ្រួសារឈប់ភូតកុហកទៀតទៅលោកមិនមែនជាអ្នកកាន់ក្រាំងមាសទេលិខិតភ្ជាប់ពាក្យនេះអ្នកណាក៏អាចបន្លំបានដែលទើបសម្ដែងរិនគេអាចប្រើបច្ចេកវិទ្យាសម័យទំនើបដើម្បីបោកប្រាស់អ្វីដែលបោកប្រាស់មិនបានគឺរូបរាងកាយរបស់លោកមានក្លិនអ្នកក្រស៊ឺស៊ឺនិយាយត្រូវកូនឆ្កែបក់កន្ទុយសុំឲ្យគេអាណិតហ៊ានបន្លំខ្លួនជាអ្នកកាន់ក្រាំងមាសនិយាយអស់ហើយនៅក៏ហក់អស់ហើយនៅខ្លួនតូចទៀតតែហ៊ានបន្លំលិខិតភ្ជាប់ពាក្យមកសុំគ្រួសារយានរៀបការបើកុំតែខ្ញុំមិនចង់ឲ្យមានបញ្ហាច្រើនទៀតនៅពេលបាក់ក្រាំងមាសកុំអីលោកឯងមិនអាចឈរនិយាយទីនេះបានទេរបស់អ្វីក្រែងចង់បានលុយនោះអីក្នុងនេះមានលុយ100000ចាត់ទុកថាខ្ញុំប្រទានឲ្យលោកឯងទៅចោះយកវាដើរចេញទៅប្រទេសលោកគ្រូខ្ញុំកាល100ឆ្នាំមុនចុះពីភ្នំជួយសង្គ្រោះ4គ្រួសារបន្សល់ទុកដៃទៅព្រមតែភ្ជាប់ពាក្យរួចរាល់ជួយគ្រួសារយានឲ្យមានឈ្មោះក្នុងបញ្ជីក្រាំងមាសនោះទើបជាការប្រទានចំណែកនាងបដិសេធការប្រទានពីខ្ញុំមានន័យស្មើនឹងផ្ដាច់ផ្លូវចូលបញ្ជីក្រាំងមាសអត់ល្អិតអាចដឹងថាបញ្ជីក្រាំងមាសតំណាងឲ្យអ្វីទេចូលក្រាំងមាសតែម្នាក់អាចជ្រោមជ្រែងតកូលទាំងមូលឲ្យចូលក្រាំងមាសដែរមហាកិត្តិយសធំធេងបើអ្នកជំនួយរកស៊ីកាន់តែមានបានចូលក្រាំងមាសគឺពឹងលើសមត្ថភាពតខ្លួនចូលក្រាំងមាសពឹងវងតកូលខ្លួនឯងកុំថាឡាយជាមនុស្សបន្លំទោះលោកឯងជាអ្នកកាន់ក្រាំងមាសពិតមែនផ្លូវសម្រាប់គ្រួសារយានចូលក្រាំងមាសលោកឯងផ្ដាច់មិនបានដូច្នេះកុំបន្លំខ្លួនតទៅទៀតខ្ញុំប្រាប់តាមត្រង់បំណុលកាលពី100ឆ្នាំមុនមិនពាក់ព័ន្ធនឹងខ្ញុំទេរឿងភ្ជាប់ពាក្យកាន់តែមិនមានតម្លៃទាល់តែសោះហើយអ្វីដែលខ្ញុំត្រូវការគឺផលប្រយោជន៍នៅក្នុងដៃអ្វីដែលខ្ញុំត្រូវការគឺកិត្តិយសនៅចំពោះមុខអ្វីដែលខ្ញុំត្រូវការគឺអ្នកប្រុសជួងអ្នកទាំងអស់គ្នាជួងទិញឲ្យខ្ញុំតំណាងឲ្យគ្រួសារជួងនៅចិញ្ឆឹងមកសូមស្ដីដណ្ដឹងស៊ឺស៊ឺនៅថ្ងៃនេះគ្រួសារយានខ្ញុំល្បីនៅចាំងហៃជាប់ឈ្មោះជាអភិជនចំណែកគ្រួសារជួងជាវងតកូលល្បីឈ្មោះនៅចិញ្ឆឹងអំណាចពីពេញក្រោមមេឃគ្រួសារទាំងពីរភ្ជាប់ចំណងនឹងគ្នាមិនបាច់មានអ្នកណាប្រទានកាន់តែមិនចង់បានបំណងល្អពីអ្នកណាមិនយូរទេនឹងត្រូវប្រកាសតែងតាំងទេវតាកិត្តិយសគ្រួសារស្ថិតនៅក្នុងដៃឥឡូវនេះលោកឯងកាន់លិខិតភ្ជាប់ពាក្យមកខ្ញុំអាចប្រគល់ឆ្អឹងឆ្កែឲ្យលោកបានចេញទៅល្អល្អណាស់កូនស្រីគ្រួសារយានភ្លេចកំណើតរមិលគុណគេមើលងាយខ្ញុំដោយសត្វធាតនេះគឺជាការប្រមាថធ្ងន់ធ្ងរនាងធ្វើបានល្អមែនតើយោឯងចង់ធ្វើស្អីធ្វើស្អីហ៎ដៅទឹកសម្ដែងរិទ្ធដោយសារមានកំហឹងខឹងគ្រួសារយានដែលជាកពើបង្វែងបឹងគិតតែពីផលប្រយោជន៍ខ្លួនឯងនៅខាងកូនស្រីគ្រួសារយានភ្លេចគុណគេដែលធ្លាប់ជួយសង្គ្រោះកាលពីមុនគ្រាន់តែជាល្បិចឆ្ពិនភ្នែកកុំចង់យកមកប្រើនៅទីនេះដំបងគិតថាទុកជីវិតឲ្យលោកប៉ុន្តែលោកឯងបែរជាមើលងាយខ្ញុំទៅវិញល្អអ្នកយាមឆាប់ដេញជនបោកប្រាស់នេះចេញទៅអ្នកយាមឆាប់ដេញជនបោកប្រាស់នេះចេញទៅមិនបាច់ទេចំនួនរបស់គ្រួសារយានខ្ញុំពិបាកនឹងទទួលថ្ងៃនេះគ្រួសារយានដាំពូជអាក្រក់ថ្ងៃក្រោយត្រូវទទួលផលអាក្រក់ខ្លួនឯងស៊ឺស៊ឺថ្ងៃនេះយើងដេញអាជនបន្លំខ្លួនទៅវិញប៉ុន្តែបើអ្នកកាន់បញ្ជីក្រាំងមាសពិតមកដល់យើងឲ្យតែគេអាចជួយខ្ញុំជាប់ឈ្មោះក្នុងក្រាំងមាសយានស៊ឺស៊ឺខ្ញុំមិនខ្វល់ថារៀបការជាមួយអ្នកណាទេស៊ឺស៊ឺខ្ញុំបាទដល់ពេលនោះអ្នកកាន់បញ្ជីក្រាំងមាសពិតមកសុំខ្ញុំរៀបការដល់ផ្ទះអ្នកប្រុសអាចជួយខ្ញុំបានជាប់ក្នុងក្រាំងមាសគ្រួសារជួង ត្រូវនៅក្រោមការការពារពីខ្ញុំរហូតក្លាយជាទេវតាដែរ គ្រួសារជួងនឹងជួយនាងពេញទំហឹងដើម្បីបានរៀបការជាមួយអ្នកកាន់បញ្ជីក្រាំងមាសលោកគ្រូបញ្ជាខ្ញុំចុះពីភ្នំដើម្បីរៀបការដើមឡើយចង់ឲ្យខ្ញុំកម្ចាត់ទោសៈក្នុងចិត្តតែលោកគ្រូស្មានមិនដល់លើលោកនេះមានមនុស្សចិត្តអាក្រក់ចិត្តជាបិសាចច្រើនណាស់បើអញ្ចឹងអ្នកកាន់ក្រាំងមាសអ្នកកាន់ក្រាំងមាសបានមកដល់ចាងហៃបញ្ជាកូនចៅនៅចាងហៃទាំងអស់រៀបចំពិធីតែងតាំងទេវតាដោយអញ្ជើញអភិជននៅចាងហៃព្រមទាំងគូដណ្ដឹងទាំង4របស់ខ្ញុំផងចាប់ពីថ្ងៃនេះទៅគំនុំកំហឹងទោសៈក្នុងចិត្តរបស់ខ្ញុំត្រូវតែជម្រះឲ្យអស់ពីពេលនេះទៅបើកក្រាំងមាសតែងតាំងទេវតាគម្រប់100ឆ្នាំបើកបញ្ជីក្រាំងមាសឡើងវិញដើម្បីរៀបចំតែងតាំងទេវតាមិនដឹងថាឆ្នាំនេះមានប្រមាណគ្រួសារអាចបញ្ចូលឈ្មោះក្នុងបញ្ជីក្រាំងមាសបានមិនថាគ្រួសារណាអាចបញ្ចូលក្នុងបញ្ជីក្រាំងមាសគ្រួសារយានខ្ញុំមានឈ្មោះមួយហើយដែលនិយាយថាអញ្ចឹងប្រហែលជាមានឱកាសមែនបើតាមគោលការណ៍កន្លងទៅអ្នកកាត់បញ្ជីក្រាំងមាសត្រូវជ្រើសរើសកូនស្រីក្នុងគ្រួសារអភិជនណាមួយមកធ្វើជាប្រពន្ធអ្នកនាងយានមានសម្រស់ដាច់គេប្រាជ្ញាឆ្លៀវវៃតាមមើលទៅប្រពន្ធរបស់អ្នកកាន់បញ្ជីក្រាំងមាសឆ្នាំនេះអាចជាកូនស្រីគ្រួសារយានហើយមិនមែនអាចទេប្រកាសជាខ្ញុំអូដែលទឹកដែលជាប់លើថ្មមានឈ្មោះថាខ្លាស100ឆ្នាំមុនអ្នកកាន់បញ្ជីក្រាំងមាសយកដាវនេះមកភ្ជាប់ពាក្យចង់ឲ្យ100ឆ្នាំក្រោយអ្នកកាន់ក្រាំងមាសចំនួនថ្មីរៀបចំចំនួនដោយបញ្ចូលឈ្មោះក្នុងក្រាំងមាសរៀបការកូនស្រីគ្រួសារយានថ្ងៃនេះខ្ញុំយកដាវទឹកមកបង្ហាញចង់ប្រាប់អ្នកកាន់ក្រាំងមាសសពថ្ងៃថាគ្រួសារយានមិនភ្លេចគុណគេទេខ្ញុំចង់ប្រកាសប្រាប់ក្រោមមេឃថាយានស៊ឺស៊ឺខ្ញុំចិត្តរៀបការជាមួយអ្នកកាន់ក្រាំងមាសហើយបើអញ្ចឹងមែនគ្រួសារធំទាំង4នៅណានសឹងពីថ្ងៃនេះទៅពឹងលើបារមីអ្នកនាងយានហើយឲ្យតែអស់លោកព្រមតាមគ្រួសារយានច្បាស់ជាអាចសាយសុខជាមួយកិត្តិយសថ្លៃថ្នូរខ្ញុំគិតថាអស់លោកប្រហែលមិនបានសាយសុខទេហើយទៀតហើយឯងមកមានការអីបើក្រាំងមាសតែងតាំងទេវតាមនុស្សបោកប្រាស់ហ៊ាននិយាយពាក្យបើកក្រាំងមាសគួរឲ្យចង់សើចគ្រួសារយានមាត់និយាយថាមិនភ្លេចគុណគេតែផ្ទុយទៅវិញក្នុងចិត្តគឺគិតផ្សេងកាន់តែគួរឲ្យចង់សើចណាស់ប្រហើនអាជនបោកប្រាស់ឯហេតុប្រមាថគ្រួសារយើងផងព្រឹកមិញគួរតែធ្វើឲ្យងាប់ដល់គ្រួសារយានឥឡូវនេះវាចង់ទៅវិញក៏បានដែរពិធីតែងតាំងទេវតារៀបចំដោយបាធានមិនទីនេះសុទ្ធតែជាអ្នកចេះដឹងអភិជនល្បីឈ្មោះនិយាយចំពោះយើងទាំងអស់គ្នាទីកន្លែងនេះពួកយើងមកធ្វើជាសាក្សីក្នុងការបើកបញ្ជីក្រាំងមាសតែងតាំងទេវតានិយាយចំចំពោះឯងទីនេះគឺជារោងខ្លាលាអាងនាគភ្នំកបិតសមុទ្រភ្លើងយើងឲ្យឯងទៅដូចជាជួយជីវិតឯងមិនឆាប់លុតជង្គង់អរគុណយើងទៅត្រឹមជាកូនក្នុងគ្រួសារជួងហ៊ានពោលពាក្យថាជួយជីវិតខ្ញុំត្រឹមជាកន្លែងពោះកណ្ដុលជួបគ្នាហ៊ាននិយាយថារោងខ្លាលាអាងនាគមួយម៉ាត់ណាក៏ចោទថាខ្ញុំជាជនបោកប្រាស់មួយម៉ាត់ណាក៏ប្រមាថមើលងាយខ្ញុំទាំងដែលអ្នកខ្លះមិនទាន់ស្គាល់ឈ្មោះខ្ញុំផងហ៊ានវិនិច្ឆ័យឋានៈខ្ញុំតូចទាបឬមួយគ្រួសារជួងក៏ដូចជាគ្រួសារយានមានត្រឹមមនុស្សប្រហោងក្នុងប៉ុណ្ណោះចង់ឲ្យខ្ញុំទៅបញ្ជីក្រាំងមាសគ្មាននរណាបើកទេនោះទើបហៅថាសេចក្តីស្លាប់ពិតប្រាកដមានន័យថាម៉េចថ្ងៃនេះខ្ញុំមកដើម្បីបើកបញ្ជីក្រាំងមាស ខ្ញុំស្ដាប់មិនច្រឡំទេសំអាងអីចង់បើកបញ្ជីក្រាំងមាសសំអាងលើលិខិតភ្ជាប់ពាក្យដែលលោកលួចទៅឬសំអាងក្លិនអ្នកក្រដែលបិទបាំងមិនចិត្តនោះបញ្ជីក្រាំងមាសកំណត់ដោយទេវតាអ្នកកាន់ក្រាំងមាសទេវតាចាត់ចែងដោយផ្ទាល់ឯងបន្លំជាអ្នកកាន់ក្រាំងមាសក្រៅពីនាំទុកធ្វើឲ្យខ្លួនឯងស្លាប់គឺមានត្រឹមការសើចចំអកបានហើយយើងមើលរឿងកំប្លែងចាប់សពគ្រប់មិនឆាប់ទៅដំបូងគិតថាចង់ផ្ដល់ឱកាសឲ្យអស់លោកកាយខ្លួនតែមិននឹកស្មានថាបានមកវិញជាការប្រមាថរាប់មិនអស់ចាងសាំងលីវ ខ្ញុំដឹងថាលោកមានបំណងមិនល្អលើខ្ញុំខ្ញុំដឹងទៀតថាលោកព្យាយាមយ៉ាងណាឲ្យតែបានខ្ញុំលោកបើកភ្នែកមើលឲ្យធំធំសម្លឹងមើលភាពខុសគ្នារបស់យើងទៅនៅចំពោះមុខអភិជនទាំងអស់លោកឯងសំត្រឹមធ្វើជាកូនឆ្កែប៉ុណ្ណោះខុសគ្នាខុសត្រង់ថាបើខ្ញុំមិនព្រមអនុញ្ញាតអស់លោកបានត្រឹមតែលុតជង្គង់ក្រៅទ្វារប៉ុណ្ណោះបើគ្មានខ្ញុំជាអ្នកបើកបញ្ជីក្រាំងមាសមេឃដីក្លាប់ចាក់ខ្ញុំអនុញ្ញាតឲ្យគ្រួសារយានចូលរួមពិធីតែងតាំងទេវតាចង់ឲ្យអ្នកគ្រប់គ្នាបានដឹងថាខ្ញុំគឺជាកូនប្រុសគ្រួសារជាងក៏ជាអ្នកកាន់បញ្ជីក្រាំងមាសឯងចង់រៀបចំពិធីតែងតាំងទេវតាដើម្បីធ្វើឲ្យដានាងយាននឹងស្ដាយក្រោយមែនទេមិនខុសទេបើឯងចូលចិត្តបន្លំខ្លួនធ្វើជាអ្នកខ្លាំងយ៉ាងនេះអញ្ចឹងចាំខ្ញុំជួយឯងបន្តិចទៀតខ្ញុំឲ្យគេស្រាត់ខោអាវលើខ្លួនរបស់ឯងចេញបោះចោលតាមផ្លូវល្អអស់លោកយល់ថាឋានៈខ្ញុំតូចទាបមិនសមធ្វើជាអ្នកកាន់បញ្ជីក្រាំងមាសមិនខុសទេអស់លោកយល់ថាខ្ញុំបន្លំបញ្ជីក្រាំងមាសមិនសមចូលរួមពិធីតែងតាំងទេវតានេះជាការពិតអស់លោកយល់ថាខ្ញុំមិនសមកាន់តែមិនអាចបើកក្រាំងមាសទេត្រូវហើយមិនខុសទេថ្ងៃនេះខ្ញុំនឹងបើកឲ្យអស់លោកមើលអ្នកយាមវាយបំបាក់ដៃជើងម្នាក់នេះភ្លាមយកទៅព្យួរនៅទ្វារសៀនមិនឲ្យគេមើលអ្នកណាហ៊ានយិនស៊ឺស៊ឺអស់លោកអភិជនបើកភ្នែកធំធំមើលឲ្យច្បាស់ឋានសួគ៌មានវិន័យក្រាំងមាសបង្ហាញខ្លួនបញ្ជីតែងតាំងទេវតាបើកទ្វារបហិទ្ធិឫទ្ធិខ្លាំងណាស់នេះគឺបញ្ជីក្រាំងមាសមែនទេដឹងមិនអាចទេអ្នកកាន់ក្រាំងមាសមានឋានៈខ្ពង់ខ្ពស់មិនមែនមនុស្សរើសបានតាមផ្លូវទេមិនថាមិនអាចក្រាំងមាសបង្ហាញខ្លួនបីដូចទេវតាជាមកដល់អ្នកណាហ៊ានបន្លំអ្នកណាអាចបន្លំបានឃើញបញ្ជីក្រាំងមាសហើយមិនមិនគោរពលើកគុកខ្ញុំកូនប្រុសតកូលជាងក៏ជាអ្នកកាន់ក្រាំងមាសថ្ងៃនេះខ្ញុំយកបញ្ជីក្រាំងមាសមករៀបការប្រពន្ធតាមបញ្ជាគ្រូបើកផ្លូវឲ្យគេឡើងឋានសួគ៌មិនចង់ឃើញចរិតប្រហើននឹងការប្រមាថទោះទេវតាក៏ខ្ញាល់ដែរថ្ងៃនេះតាមច្បាប់ទេវតាខ្ញុំសូមវិនិច្ឆ័យក្តីយិនស៊ីស៊ឺខ្ញុំយកនាងជាប្រពន្ធចង់ឲ្យនាងរុងរឿងតែត្រូវនាងក្បត់ទៅវិញបង្ហាញថានាងមិនស្មោះត្រង់គ្រូសាយានខ្ញុំចូលស្ដីដណ្ដឹងដល់ផ្ទះបែរជាភ្លេចគុណស្រ័យគេក្បត់ពាក្យសន្យាគ្រួសារគ្មានគុណធម៌សូម្បីអស់លោកអភិជនក៏អញ្ចឹងដែរខ្ញុំអញ្ជើញមកចូលរួមពិធីបែរជាអស់លោកមកប្រមាថមើលងាយខ្ញុំខ្វះការគួរសមលើខ្ញុំមិនស្មោះត្រង់មានសច្ចៈមិនដឹងខ្យល់អស់លោកចង់ស្លាប់ដោយរបៀបម៉េចលោកម្ចាស់ជាងពួកខ្ញុំមិនដឹងពីសាវតារបស់លោកម្ចាស់ទើបប៉ះពាល់លោកម្ចាស់ធ្ងន់ធ្ងរយល់ដល់ពួកខ្ញុំមិនដឹងខ្យល់អីលោកម្ចាស់ទុកជីវិតពួកខ្ញុំផងមិនដឹងខ្យល់មិនមែនកំហុសទេតែភាពអវិជ្ជានាំឲ្យមនុស្សក្អេងក្អាងគួរមានទោសមិនអាចលើកលែងបានលោកម្ចាស់ជាងពួកខ្ញុំមិនយល់ការប៉ុន្តែមនុស្សគ្រួសារណានគ្មានកំហុសទេឲ្យតែបរិច្ចាគទ្រព្យសម្បត្តិពាក់កណ្ដាលធានាជីវិតកូនចៅគ្រួសារណានគ្រួសារចៅខ្ញុំសុខចិត្តបរិច្ចាគទ្រព្យសម្បត្តិពាក់កណ្ដាលសូមលោកម្ចាស់ទុកជីវិតកូនចៅគ្រួសារចៅផងខ្ញុំក៏សូមបរិច្ចាគទ្រព្យសម្បត្តិពាក់កណ្ដាលសូមលោកម្ចាស់លើកលែងជីវិតកូនចៅខ្ញុំផងបើអស់លោកយល់កំហុសខ្លួនឯងទៅហើយអាចលើកលែងទោសស្លាប់បានលោកម្ចាស់ខ្ញុំសុខចិត្តបរិច្ចាគទ្រព្យសម្បត្តិពាក់កណ្ដាលឲ្យតែលោកម្ចាស់ព្រមរៀបការជាមួយស៊ឺស៊ឺគ្រួសារយានមុខមាត់ធំដល់ហើយហ៊ានប្រមាថខ្ញុំម្ដងហើយម្ដងទៀតចង់ឲ្យខ្ញុំរៀបការជាមួយកូនស្រីដែលមិនស្មោះត្រង់គ្រួសារយានចង់រលាយទាំងអស់គ្នាមែនទេជាងសាំងលីងបានលោកពិតជាអ្នកកាន់បញ្ជីក្រាំងមាសពេលនេះអ្វីដែលសំខាន់លោកបើកបញ្ជីតែងតាំងទេវតាមិនមែនប្រើអំណាចយកប្រយោជន៍ផ្ទាល់ខ្លួនលោកពិតជាអ្នកកាន់ក្រាំងមាសទេមិនខុសទេបើគេពិតជាអ្នកកាន់បញ្ជីក្រាំងមាសឥឡូវគួរតែបើកក្រាំងមាសដើម្បីឲ្យគ្រប់គ្នាដឹងការពិតដល់ពេលនោះចាំជម្រះសេចក្តីជាក្រោយក៏មិនហួសពេលដែរបើមិនអញ្ចឹងមិនអញ្ចឹងលោកមិនមែនអ្នកកាន់ក្រាំងមាសទេសូមលោកម្ចាស់សូមលោកម្ចាស់បើកបញ្ជីក្រាំងមាសសូមលោកម្ចាស់បើកបញ្ជីក្រាំងមាសល្អអញ្ចឹងខ្ញុំនឹងធ្វើឲ្យអស់លោកអស់ចិត្ត ឋានសួគ៌មានវិន័យរាំងមាសបង្ហាញខ្លួនដើម្បីតែងតាំងទេវតាបើកវាបើកមិនបានទេបើមិនកម្ចាត់ទោសៈក្នុងចិត្តបង្ខំបើកក្រាំងមាសអាចស្លាប់រលាយព្រលឹងមិនបានទេមិនតាន់សងសឹកគំនុំគ្រួសារបណ្ដាំគ្រូមិនតាន់បានសម្រេចខ្ញុំមិនអាចស្លាប់បានទេឱកាសមិនតាន់ដល់បញ្ជីក្រាំងមាសបើកមិនកើតទេបើកមិនកើតឬមួយមិនហ៊ានបើកអស់លោកខ្ញុំជឿជាក់ថាគ្រប់គ្នានៅទីនេះទាំងអស់គ្រាន់តែជាក្បួនបោកប្រាស់ដែលគេរៀបចំទុកគោលបំណងចង់ឲ្យគ្រួសារយានអោនក្បាលចង់បានទ្រព្យសម្បត្តិអភិជននៅជាងហៃអញ្ចឹងសោះពេលពួកយើងប្របរិច្ចាគទ្រព្យសម្បត្តិទើបគេទុកជីវិតឲ្យពួកយើងប៉ុន្តែបញ្ជីក្រាំងមាសអមាញ់មិញមនុស្សគ្រាន់តែជាការបញ្ចាំងស្លាយតែប៉ុណ្ណោះអាល្អិតអាចរៀបចំល្អក្នុងរយៈពេលខ្លីបែបនេះចាត់ទុកថាឯងជាអ្នកនៅក្នុងចំណោមមនុស្សប៉ុន្តែបញ្ជីក្រាំងមាសធ្វើឲ្យឯងបែកការហើយពេលនេះមិញលោកដូចជាក្អេងក្អាំងណាស់ឥឡូវមានអ្វីអួតទៀតលោកឯងចង់ស្លាប់របៀបម៉េចពេលខ្ញុំកាត់បញ្ជីក្រាំងមាសអស់លោកដូចជង្គង់លើដីខ្លួនញ័រតត្រើតដូចគោរពខ្ញុំខ្លាំងណាស់តែពេលខ្ញុំពន្យាពេលបាក់ក្រាំងមាសបែរជាបដូរទឹកមុខរបៀបនេះធ្វើដូចជាឆ្កែឆ្កួតអញ្ចឹងតាមមើលអស់លោកមានឈ្មោះជាអភិជនគ្រាន់តែជាមនុស្សគ្មានខួរក្បាលគិតចូលចិត្តធ្វើបាបអ្នកទុនខ្សោយតែប៉ុណ្ណោះឯងមានពេលនិយាយសម្ដីថ្លោះនៅទីនេះយកល្អយកពេលគិតធ្វើយ៉ាងម៉េចរក្សាជីវិតឯបានខ្ញុំជាកូនប្រតិកូលជាងក៏ជាអ្នកកាន់បញ្ជីក្រាំងមាសអ្នកណាអាចកំណត់ឲ្យខ្ញុំស្លាប់រស់ខ្ញុំអាចគ្រួសារយានមានអំណាចនៅចាំងហៃដៃក្តោបណានសឹងអាចកំណត់ឲ្យលោកស្លាប់រស់បានទេគ្មានសិទ្ធអញ្ចឹងបន្ថែមខ្ញុំមួយទៀតគ្រួសារជួងជាអ្នកខ្លាំងនៅជីងឆឹងអំណាចពាសពេញក្រោមមេឃប៉ុណ្ណឹងគ្រប់គ្រាន់ទេអ្នកណាចង់ចូលរួមជាមួយទៀតឆាប់ចេញមុខមកចាំងសាំងលាវខ្ញុំចាត់ការរួមគ្នាតែម្ដងមានអ្នកណាទៀតចុះបើរួមតែគ្រួសារចៅខ្ញុំឯងបន្លំខ្លួនជាអ្នកកាន់ក្រាំងមាសបោកប្រាស់គ្រួសារអភិជនឯងមិនស្លាប់ព្រោះយើងយកមុខទៅទុកឯណាមានខ្ញុំម្នាក់ទៀតរួមតែខ្ញុំដែរអស់លោកមិនទាន់យល់ច្បាស់ពីឋានៈខ្ញុំចង់ផ្ដាច់ជីវិតខ្ញុំផងមិនខ្លាចត្រូវកំភ្លៀងម្ដងទៀតទេហ៎ឈប់បង្ហាញទឹកមុខអំនួតទៀតទេឥឡូវទុកឲ្យគ្រួសារយានគ្រួសារជួងចេញមុខនឹងការគ្រប់គ្រងពីអភិជននៅជាងហៃលោកឯងអស់ផ្លូវរស់ហើយអ្នកយាមមុនពេលខ្ញុំមិនទាន់ប្រើកម្លាំងបាយខ្ញុំទុកឱកាសឲ្យអស់លោកសុំទោសជាលើកចុងក្រោយហេជាងសាំងលីវឯណាអំណាចលេខ1ក្រោមមេឃរបស់ឯងនៅចំពោះមុខអំណាចពិតប្រាកដចាញ់ហើយមែនទេមិនបាច់និយាយច្រើនជាមួយមនុស្សចៅម៉ាសៀតសម្អាតសម្រាមចាំទទួលអ្នកកាន់ក្រាំងមាសចាត់ការទៅខ្ញុំទិញជីងស៊ូមកពីអ៊ីឈិនខ្ញុំចាញ់យូវ៉ាន់មកពីចុងចៃនាំយកដៃទឹកមកធ្វើការសន្យា100ឆ្នាំគ្រួសារទិញនៅអ៊ីឈិនគ្រួសារមេតបជាអ្នកដឹកនាំកងទ័ពការពារនៅព្រំដែន100ឆ្នាំនោះមែនទេគ្រួសារចៅនៅចុងចៅគឺជាស្ដេចត្រាញ់ប្រចាំតំបន់នោះតាសូមគោរពអ្នកកាន់ក្រាំងមាសក្រោកឡើងតាមពិតគឺជាអ្នកកាន់ក្រាំងមាសមែនយិនស៊ឺស៊ឺអស់លោកអភិជននៅចាំងហៃដាវទឹកទាំងពីរធ្វើសាក្សីគ្រួសារធំទាំងពីរជាអ្នកធានាឥឡូវអាចបញ្ជាក់ឋានៈខ្ញុំបានហើយនៅពួកអស់លោកឮទេលោកម្ចាស់ជាងពួកខ្ញុំយកច្រឡំដោយសារតែគ្រួសារយានទើបល្ងីល្ងើមួយពេលមិនថាល្ងីល្ងើមួយពេលឬមានអ្នកណាដឹកច្រមុះបំពេញអ្នកកាន់ក្រាំងមាសគួរតែសម្លាប់ចោលគ្រួសារចៅខ្ញុំសុំស្បត់បដូរស្លាប់រស់ជាមួយអ្នកកាន់ក្រាំងមាសអ្នកណាប្រឆាំងអ្នកកាន់ក្រាំងមាសក៏ជាសត្រូវគ្រួសារចៅខ្ញុំដែរអស់លោកចង់ធ្វើសត្រូវគ្រួសារចៅខ្ញុំដែរទេឬមួយជាងសាំងលីជាអ្នកកាន់បញ្ជីក្រាំងមាសមែនឈប់សិនអ្នកនាងទីងអ្នកនាងចៅកន្លែងណាអាចបញ្ជាក់ថាគេជាអ្នកកាន់ក្រាំងមាសពិតប្រាកដអ្នកអាចដឹកនាំពិធីតែងតាំងទេវតាគឺជាអ្នកកាន់បញ្ជីក្រាំងមាសឬមួយមានអ្នកអាចបន្លំខ្លួនជាអ្នកកាន់បញ្ជីក្រាំងមាសអ្នកនាងចៅគេជាជនពាលហ៊ានបន្លំខ្លួនជាអ្នកកាន់បញ្ជីក្រាំងមាសគ្រួសារយានខ្ញុំអាចធ្វើសាក្សីពួកយើងត្រូវគេបោកប្រាស់ច្បាស់ណាស់ប៉ុន្តែ អ្នកនាងចៅខ្ញុំនិងអ្នកកាន់ក្រាំងមាសក៏មានកិច្ចសន្យារៀបការដែរយើងមានគោលដៅដូចគ្នាខ្ញុំមិនកុហកទេគេគឺជាជនបោកប្រាស់គ្មានអ្នកណាហ៊ានកុហកគ្រួសារទីងខ្ញុំទេលោកឯងចង់ស្លាប់របៀបម៉េច សម្ដីប្រមាណម៉ាត់អាចផ្លាស់ប្ដូរចំហរបស់នាងបាត់ទៅហើយឈ្មោះថាគ្រួសារអភិជនមិនបានជាល្ងងយ៉ាងនេះ អ្នកនាងទើបតែទទួលបានដំណឹងគ្រួសារយានចៅនិងទីងសុទ្ធតែកាន់ដាទិបទៅដល់កន្លែងរៀបចំពិធីអស់ហើយគេអាចជាអ្នកកាន់បញ្ជីក្រាំងមាសទេបញ្ជាឲ្យគេរៀបចំចំនួនយើងទៅជួបអ្នកកាន់បញ្ជីក្រាំងមាសចាប្រហែលមនុស្សប្រុសចង់បោកប្រាស់គេហ៊ានក្អេងក្អាងអ្នកណាបញ្ជាឲ្យលោកធ្វើអញ្ចឹង ពួកនេះថាខ្ញុំបន្លំជាអ្នកកាន់បញ្ជីក្រាំងមាសតែលិខិតភ្ជាប់ពាក្យអាចคล้ายៗទេពួកនេះបើកភ្នែកធំធំមើលឲ្យច្បាស់លិខិតនេះពិតឬคล้ายៗ មានត្រាត្រឹមត្រូវលិខិតនេះពិតប្រាកដខ្ញុំក៏ថាពិតដែរ លិខិតនោះជារបស់ពិតមែនប៉ុន្តែឯងសំអាងអីថាឯងជាជាងសាំងលាវ មិនខុសទេលិខិតភ្ជាប់ពាក្យលួចគេមកមិនមែនអំណះអំណាងពិតប្រាកដបើធ្វើខុសហើយគួរទទួលស្គាល់មិនគួរអុកឡុកនៅក្នុងពិធីដែលជាការមាក់ងាយគ្រួសារអភិជន និយាយអញ្ចឹងពួកនាងក្បត់ពាក្យសន្យាហើយគ្រូខ្ញុំកាល100ឆ្នាំមុនចុះពីភ្នំបាក្រាំងមាសភ្ជាប់និស័យគ្រួសារទាំង4កំណត់រៀបការ100ឆ្នាំក្រោយធ្វើឲ្យគ្រួសារយានមានទ្រព្យសម្បត្តិមហាសាលបន្សល់ទុកដាយទឹកខ្លាសជួយនាងក្លាយជាអ្នកក្នុងពិភពជំនួញចំណែកគ្រួសារទីងទទួលបានយុទ្ធសាស្ត្រដឹកនាំទ័ពបន្សល់ទុកដាយទឹកអ្នកខៀវជួយឲ្យនាងក្លាយជាប្រមុខដឹកនាំកងទ័ពគ្រួសារចាយទទួលបានមិត្តភ័ក្តិរាប់មិនអស់ទទួលបានដាវសៀនអ៊ូជួយនាងមានតំណែងខ្ពស់ក្នុងសង្គមគ្រប់គ្នាសោយសុខជាមួយការប្រជែងរបស់គ្រូខ្ញុំឥឡូវចង់ក្បត់ពាក្យសន្យាមែនទេ ដើរទៅកំរាំងឬមួយខ្លាចស្អីនេះជាក្បួនថ្ពិនភ្នែកចាំងសាំងលៀវយានសឺខ្ញុំសម្រេចរៀបការជាមួយអ្នកកាន់ក្រាំងមាសត្រូវតែបញ្ចូលឈ្មោះក្នុងបញ្ជីក្រាំងមាសត្រូវរុងរឿងតចំនួនមិនអាចដើម្បីលិខិតភ្ជាប់ពាក្យនេះឲ្យខ្ញុំរៀបការជាមួយមនុស្សថោកទាបដូចលោកឯងទេមិនខុសទេលិខិតភ្ជាប់ពាក្យលោកលួចគេមកវាមិនអាចជារបស់លោកទេទិញជីងស៊ូខ្ញុំព្រមរៀបការជាមួយអ្នកកាន់ក្រាំងមាសបានលោកនៅតែមានអ្នកយកលិខិតនេះមកបង្ខំចាយយុវ័នខ្ញុំសុកចិត្តផ្ដាច់ពាក្យវិញទិញជីងស៊ូខ្ញុំក៏សុកចិត្តផ្ដាច់ពាក្យដែរចំណែកខ្ញុំយានសឺសឺក៏ផ្ដាច់ពាក្យដែរខ្ញុំលេងយូយានមកពីជីងឆឹងមិនផ្ដាច់ពាក្យទេគ្រួសារលាវមកពីជីងឆឹងនាំយកដើរទឹកមករៀបការតាមសន្យាឲ្យទៅលោកយល់ព្រមខ្ញុំនឹងក្លាយជាប្រពន្ធលោកពេលនេះ មកដល់ថាការភ្ជាប់ពាក្យទាំង4ដែលលោកគ្រូកំណត់ថ្ងៃនេះមានតែគ្រួសារមួយប៉ុណ្ណោះព្រមធ្វើតាមប៉ុន្តែត្រឹមតែមួយគ្រប់គ្រាន់ហើយអ្នកនាងលាវបើអ្នកនាងមិនព្រមផ្ដាច់ពាក្យចាងសង្លីវខ្ញុំមិនធ្វើឲ្យអ្នកនាងខកបំណងទេ លីយូយៀនថ្ងៃនេះបាក់ធានមិនរៀបចំពិធីតែងតាំងទេវតាអ្នកកាន់ក្រាំងមាសចិត្តមកដល់ហើយព្រោះតែលិខិតភ្ជាប់ពាក្យអត់ប្រយោជន៍មួយច្បាប់នាងសុកចិត្តរៀបការជាមួយមនុស្សសម្រាមបែបនេះមានស្នាមបោះត្រាត្រឹមត្រូវជាការសន្យាច្បាស់លាស់មិននឹងបំពេញទេអ្នកដែលត្រូវអនុវត្តជាមួយគ្រួសារយើងទាំង4មានតែអ្នកកាន់ក្រាំងមាសមិនមែនមនុស្សថោកទាបម្នាក់នេះបើគ្រប់គ្នាដែលកាន់លិខិតភ្ជាប់ពាក្យសុទ្ធតែអាចរៀបការជាមួយយើងគ្រួសារយើងទាំង4នឹងត្រូវគេសាយចំអកនាងចង់រៀបការជាមួយមនុស្សបោកប្រាស់មិនត្រឹមធ្វើឲ្យគ្រួសារលីវត្រូវអាម៉ាស់និងបាត់បង់ឱកាសបញ្ចូលឈ្មោះក្នុងបញ្ជីក្រាំងមាសអ្នកណាមិនទទួលស្គាល់លិខិតភ្ជាប់ពាក្យតែខ្ញុំទទួលអ្នកក្បត់សន្យាតែលីយូយៀនខ្ញុំមិនស្ដាយក្រោយទេមិនមើលកលៈទេសៈពិតជាល្ងងណាស់តាមមើលនាងនឹងសម្រាប់ម្នាក់នេះសំគ្នាបំផុតបើអញ្ចឹងពិធីតែងតាំងទេវតាថ្ងៃនេះគ្រួសារយើងទាំង3មានសំណាងជាប់ឈ្មោះក្នុងក្រាំងមាសអនាគតនឹងរុងរឿងនាងនាំគូដណ្ដឹងចោលមកសៀតរបស់នាងថយចេញទៅ ពួកនាងទេដែលទៅថយចេញខ្ញុំបញ្ជាឲ្យធានមិនរៀបចំពិធីតែងតាំងទេវតាអញ្ជើញអភិជនមកចូលរួមក៏ព្រោះតែចង់ធ្វើតាមការសន្យានៅចំពោះមុខមហាជនយកការចុះឈ្មោះក្នុងក្រាំងមាសជាចំនួនរៀបការកូនស្រីគ្រួសារទាំង4ជាប្រពន្ធតែឥឡូវគ្រួសារទាំង3ដាច់ចិត្តផ្ដាច់ពាក្យបាត់បង់ការគាំទ្រពីអ្នកកាន់ក្រាំងមាសគុំសង្ឃឹមបានបញ្ចូលឈ្មោះក្នុងបញ្ជីក្រាំងមាសទៀត សំខាន់លោកឯងមិនមែនអ្នកកាន់បញ្ជីក្រាំងមាសចំណែកគ្រួសារយានខ្ញុំក្តោបក្តាប់អាយុជីវិតសេដ្ឋកិច្ចនៅចាងហៃលោកមានសិទ្ធិដែរទេមានទេ រឿងទ្រព្យសម្បត្តិនៅចំពោះមុខខ្ញុំគ្មានតម្លៃតតែសោះ គ្រួសារទីងខ្ញុំគ្រប់គ្រងកងទ័ពទូទាំងប្រទេសលោកមានសិទ្ធិទេ អំណាចកងទ័ពនៅក្នុងដៃខ្ញុំគ្មានអីអស្ចារ្យទេ គ្រួសារចាយខ្ញុំគ្រប់គ្រងមុខចំនួនគ្រប់ទីកន្លែងលោកមានសិទ្ធិទេ ទំនាក់ទំនងរកស៊ីនៅក្នុងចិត្តខ្ញុំដោយផ្សែងហោះកាត់មុខទំនាក់ទំនងរកស៊ីទ្រព្យសម្បត្តិក្បួនសឹកកងទ័ពសុទ្ធតែការចេញពីអ្នកកាន់បញ្ជីក្រាំងមាស ថ្ងៃនេះពួកនាងបែរជាប្រឆាំងនឹងព្រំលិខិតគិតថាខ្លួនឯងអស្ចារ្យខំសម្ញែងនៅចំពោះមុខខ្ញុំប្រឹងសម្ដែងខ្លាំងណាស់ចាត់ទុកថាខ្លួនឯងមើលតែអ្នកគ្រប់គ្រងបធានមិនជាអ្នកកាន់ក្រាំងមាសមែនឬអីអ្នកយាមឆាប់អូម្នាក់នេះចេញទៅ អ្នកណាហ៊ានបានហើយឯងគ្រាន់តែជាឆ្កែអង្កេស៊ីដែលគេអាចសម្លាប់បានគ្រប់ពេលមិនខ្លាចជាកៅអៀកស្បែកឆ្កែបបអញ្ចឹងលីយូយៀននាងនៅតែមិនយល់ប្រុសចៅម៉ាស៊ីតម្នាក់នេះគេអាំងលិខិតភ្ជាប់ពាក្យមួយច្បាប់ដើម្បីបានតោងគ្រួសារយើងទាំង4ប៉ុណ្ណោះមនុស្សសម្រាមមានគំនិតថោកទាបបែបនេះគួរឲ្យខ្ពើមណាស់ធ្វើម៉េចទើបអាចផ្លាស់ប្ដូរគំនិតថោកទាបលោកបានធ្វើម៉េចទើបអាចឲ្យលោកចេញទៅវិញប្រើលុយប្រើអំណាចប្រហែលជាអាចបំផ្លាញគំនិតរវើរវាយលោកបាន នាងចង់ធ្វើអី លិខិតភ្ជាប់ពាក្យនេះជាវត្ថុតាងដែលគ្រួសារទាំង4ភ្ជាប់ពាក្យជាមួយអ្នកកាន់បញ្ជីក្រាំងមាសឥឡូវខ្លាចជាដុំភ្លើងដែលមនុស្សថោកទាបដោយលោកបង្ខំពួកយើងទៅវិញបើអញ្ចឹង ពួកនាងគិតឲ្យច្បាស់ម្ដងទៀតលោកគ្រូខ្ញុំយកមិចធ្វើជាអាញាយកដៅទឹកធ្វើជាសាក្សីយកកិត្តិយសភាពរុងរឿងជាចំនួនបំផ្លាញលិខិតភ្ជាប់ពាក្យបីដូចធ្វើឲ្យមេឃដីខឹងសម្បាដល់ពេលនោះពួកនាងគ្មានឱកាសបកក្រោយវិញទេ អ្វីដែលខ្ញុំត្រូវការគឺមានឈ្មោះក្នុងបញ្ជីក្រាំងមាសខ្ញុំមិនត្រូវការមានពាក់ព័ន្ធជាមួយមនុស្សចំអាសៀតដូចលោកនោះទេ មានរឿងអីទៅ ហេតុលិខិតភ្ជាប់ពាក្យចោលល្មើសច្បាប់ឋានសួគ៌ទេវតាខ្ញាល់ដែលកម្រើងនេះជាបំភ្នូលអាក្រក់ណាស់ខ្ញុំចង់ដឹងថាបំភ្នូលអាក្រក់នេះធ្វើអីខ្ញុំបានបើពួកយើងហេតុលិខិតភ្ជាប់ពាក្យចោលលោកឯងព្រមដើរចេញលែងតោងទៀមមែន ខ្ញុំ ទេ ប្រមានពួកនាងលើកចុងក្រោយលទ្ធផលឲ្យលិខិតភ្ជាប់ពាក្យចោលពួកនាងគ្មានផលល្អទេល្អល្អណាស់គេថាអ្នកមិនដឹងគ្មានទោសខ្ញុំបញ្ជាក់សវតាខ្លួនឯងម្ដងទៀតទុកឱកាសឲ្យពួកនាងទាំង3គ្រួសារតែពួកនាងចាត់ទុកការយោគយល់របស់ខ្ញុំគ្មានតម្លៃបើពួកនាងធ្វើអ្វីស្រេចតែអំពើចិត្តប្រមាថខ្ញុំដូចសត្វរឿងអីខ្ញុំត្រូវយោគយល់ឲ្យទៀតតែវាជែកពួកនាងយល់ថាខ្លួនឯងជាអភិជនជាអ្នកមានស្រុកស្ដំគិតថាខ្លួនឯងខ្ពង់ខ្ពស់លើគេថ្ងៃនេះខ្ញុំប្រើដាវទឹកជែកនេះកាត់ផ្ដាច់ដង្ហើមរបស់ពួកនាងបំបាក់ភាពក្រអឹកក្រទមពួកនាងកុំឲ្យពួកនាងបានចិត្តខ្លាំងពេកឋានៈតូចទាបដោយអាចោមសៀតឯងនេះទោះបីងាប់ចាប់ជា100ដងទៀតក៏មិនអាចកាត់ផ្ដាច់ដង្ហើមគ្រួសារទាំង4បានដែរដាវទឹកទាំង4គឺអ្នកកាន់ក្រាំងមាសប្រទានឲ្យទុកនៅគ្រួសារទាំង4ច្រើនឆ្នាំគ្មានអ្នកណាប៉ះពាល់គ្មានអ្នកដកបានឯងចង់ដកដាវផ្ដាច់ដង្ហើមគេគិតថាពួកយើងនឹងជឿឯងមែនខ្ញុំមិនត្រូវការអ្នកណាជឿទេខ្ញុំចង់ឲ្យអស់លោកមើលឲ្យបានច្បាស់គ្រួសារអស់លោកដុនដាបបែបណា ហេតុអីហេតុអីពួកយើងថាឲ្យប៉ុណ្្នឹងហើយនៅតែមិនព្រមដើរចេញទៀតគិតថាចង់ធ្វើជាកៅអៀកស្បែកឆ្កែយកបានអ្វីគ្រប់យ៉ាងមែនទេគិតថាមានលាវយូយានការពារចង់ធ្វើអីតាមអំពើចិត្តត្រូវទេខុសហើយមិនព្រមភ្ញាក់រលឹកនិយាយក្អេងក្អាងគួរតែស្លាប់លោកម្ចាស់ប្រយ័ត្នដើរទៅការពារម្ចាស់ដើរទៅការពារម្ចាស់មិននឹងអាចទៅឬមួយគេពិតជាអាចដោះដើរទៅបានមែនមិនអាចទេសំបីអ្នកបន្តវេនគ្រួសារធំទាំង4ក៏ដកមិនបានលើលោកនេះមានតែអ្នកកាន់បញ្ជីក្រាំងមាសទើបដកបានហើយគេប្រកាសជាលេងល្បិចត្ពិនភ្នែក មិនជឿហ៎អញ្ចឹងបើកភ្នែកធំធំចាំមើលដាវទឹកលវីជែកស្ដាប់បញ្ជាចេញពីស្រោមចេញពីស្រោម គ្រួសារលេខ្ញុំរងចាំ100ឆ្នាំដើរទៅលវាចេញចេញពីស្រោមហើយមិនអាចទេត្រឹមឆ្កែព្រៃមួយក្បាលមិននឹងអាចដកដៅរួចទៅ ដាវទឹកលវីជែកចេញពីស្រោមខ្ញុំទុកឱកាសឲ្យពួកនាងម្ដងទៀតព្រមទទួលស្គាល់ខ្ញុំទេព្រមទទួលកំហុសអត់លោកម្ចាស់ខ្ញុំអមប្រុសកំភៃដាវទឹកលវីជែករក្សាទុកដោយគ្រួសារលីវ100ឆ្នាំចំណែកលីវយូយាននិងអាម្នាក់នេះទំនាក់ទំនងគ្នាជិតស្និទ្ធដូច្នេះវាអាចដកដាវទៅបានរឿងនេះច្បាស់ជាមានបញ្ហាអូឬមួយឬមួយគ្រប់យ៉ាងក៏ជាអបាយកលរបស់គ្រួសារលីវអាចោមសៀតនេះជាទីងមងដែលនាងរកមកតើ អញ្ចឹងទើបឆ្កែអាណាថាតាមផ្លូវមិនភ័យខ្លាចទាត់តែសោះហ៊ានអុកលុកក្នុងពិធីតែងតាំងទេវតាតាមពិតនេះទើបជាក្នុងបង្អែកលោកឯងលីយូយានដំបងខ្ញុំគិតថានាងគ្រាន់តែជាមនុស្សភ្លើដែលសុកចិត្តធ្លាក់ខ្លួនតែមិនស្មានថានាងមានមហិច្ឆតាធំដុំម្លឹងនាងចង់ដេញគ្រួសារយើងទាំងបីចេញបន្ទាប់មកបញ្ចូលឈ្មោះក្នុងក្រាំងមាសម្នាក់ឯងគួរឲ្យស្ដាយភាពបរាជ័យដ៏ធំបំផុតដែលនាងជ្រើសរើសយកប្រុសម្នាក់នេះជាគូអនាគត ថ្ងៃនេះទុកឲ្យមនុស្សចោលមកសៀតខ្ញុំកាត់ផ្ដាច់សំណាងគ្រួសារយានដាវទឹកខ្លាសនៅឯណាត្រកូលជាងលោកចង់ធ្វើអីគ្រូខ្ញុំកាល100ឆ្នាំមុនប្រទានដាវទឹកដល់គ្រួសារទាំង4ចូលលិខិតភ្ជាប់ពាក្យដាវទឹកទាំង4មិនត្រឹមតែជាវត្ថុបញ្ចាំចិត្តក៏សម្រាប់ការពារសំណាងគ្រួសារទាំង4ដែរយានស៊ឺៗនៅជាងហៃនាងហៃលិខិតភ្ជាប់ពាក្យចោលទុកដូចផ្ដាច់ផ្លូវបញ្ចូលឈ្មោះក្នុងក្រាំងមាសឥឡូវខ្ញុំមកបាក់ដាវទឹកផ្ដាច់សំណាងគ្រួសារយានចោលអ្វីដែលលោកគ្រូបកលឲ្យត្រូវយកមកវិញទាំងអស់ដាវមួយនេះអាចបើកទ្វារមេឃបានបំបាក់ខ្លាសកាត់ផ្ដាច់ផ្លូវទ្រព្យបាដាវទឹកខ្លាសខ្ទេចអស់ហើយជាងសាំងលីវឯហ៊ានបំផ្លាញដាវទឹកខ្លាសដែលในការក្រាំងមាសប្រកល់ឲ្យលោកឯងហ៊ានបំផ្លាញដាវទឹកដូចជាប្រកាសសង្គ្រាមជាមួយគ្រួសារយានបាក់ធាននិងអ្នកកាន់ក្រាំងមាសយានស៊ឺខ្ញុំស្បន់ខ្ញុំនឹងប្រើអំណាចទំនាក់ទំនងទាំងអស់ធ្វើឲ្យលោកឯងបាត់រូបពីលើលោកខ្លាសខ្ទេចអស់ហើយសំណាងល្អក៏ត្រូវកាត់ផ្ដាច់ទេវតាចាប់ផ្ដើមដាក់ទោសខ្លាចតែនាងគ្មានឱកាសទៀតទេដែលនាងវីវធំហើយទើបទទួលបានដំណឹងថាអាគារទាំងប្រមាណដែលយើងធ្វើចំនួនតែរលំហេហ៊ុនគ្រួសារយើងធ្លាក់អស់ពាក់កណ្ដាលមិនចឹងទៅវិញមិនអាចទេដាច់ខាតមិនអាចទេខ្ញុំមិនជឿថាត្រឹមតែម្ដាយអាចបំផ្លាញមូលដ្ឋានគ្រឹះគ្រួសារយាន100ឆ្នាំនេះគ្រាន់តែជាការចាប់ផ្ដើមគ្មានដាវទឹកខ្លាសការពារសំណាងគ្មានលិខិតភ្ជាប់ពាក្យការពារនាងគ្រួសារយានច្បាស់ជាត្រូវខ្សែធនត្រឹមប្រមាណថ្ងៃនេះដល់ពេលនោះខ្ញុំចង់ដឹងថាអ្នកនាងធំធ្លាប់មានអំនួតកប់មេឃតើនៅក្អេងក្អាងទៀតដែរទេជាងសាំងលីវលីវយូយានទាំងនេះជាបាយករបស់ពួកឯងដើម្បីធ្វើបាបគ្រួសារយានយើងគ្មានគំនុំរឿងអីខ្ញុំត្រូវធ្វើបាបឯងសាងបាបទៅបន្ទោសអ្នកណាមិនខ្វល់ពួកឯងប្រើល្បិចអ្វីក៏ដោយពួកឯងប្រញាប់ទម្លាក់អាវុធចុះបើមិនដូច្នោះយើងនឹងប្រើប្រាស់អំណាចគ្រប់យ៉ាងដើម្បីសម្រាប់ពួកឯងបិទមាត់ដាវទឹកទាំង4ដែលលោកគ្រូបន្សល់ទុកឲ្យថ្ងៃនេះខ្ញុំកំទេចតែដាវ3ជុងទិញហៃឯងគ្មានសិទ្ធិទទួលបានដាវទេដាវទី2ដល់វេននាងហើយមិញលោកឯងគ្រាន់តែសំណាងលោកឯងអាងអំណាចរបស់លីយូយានបំផ្លាញគ្រួសារយានឬមួយចង់ប៉ះពាល់អំណាចកងទ័ពរបស់គ្រួសារទីងកងទ័ពកំពុងការពារព្រំដែនខ្ញុំគោរពកោតសរសើរខ្លាំងបំផុតរឿងអីដែលខ្ញុំត្រូវប៉ះពាល់អ្វីដែលខ្ញុំចង់ប៉ះពាល់គឺគ្រួសារទីងដាវទឹកអ្នកខៀវនៅឯណាដាវទី2បំបាក់អ្នកខៀវដកសិទ្ធិទ័ពដាវទឹកខ្ទេចមួយទៀតហើយចាំងសាំងលីវលោកឯងធ្វើឲ្យគ្រួសារទីងខ្ញុំខ្លាចមែនទេខ្លាចហើយមែនទេប្រហែលនាទីមុនអស់លោកហាក់ដូចប្រើអំណាចប្រមាថមើលងាយខ្ញុំចង់ជន់ឈ្លីខ្ញុំដល់ដីឥឡូវបែរជាអោនក្បាលសុំអង្វរអ្នកខ្លះមិនហ៊ានទាំងហើបមាត់និយាយស្រួលបួលមិនព្រមស្ដាប់គ្នាតើតែខ្ញុំលេងថតក្តៅទើបអស់ចិត្តមែនទេអស់លោកមិនមែនខ្លាចខ្ញុំទេតែអស់លោកខ្លាចទទួលពិន័យកុំបារម្ភតែម្នាក់ក៏មិនឲ្យរួចខ្លួនដែរចាំងសាំងលីវឆ្លើយភ្លាមមកលោកឯងធ្វើឲ្យគ្រួសារទាញខ្ញុំសាកទាញមើលខ្ញុំផ្ដល់ជាមួយលោកឯងហើយមហាបរោះមានបញ្ហាគ្រួសារទីនៃអ៊ីឈិនខុបខិតសត្រូវខាងក្រៅចិញ្ចឹមតបផ្ទាល់ដកហូតសិទ្ធកងទ័ពទេមិនអាចទេគ្រួសារទីងការពារព្រំដែនរឿងអីត្រូវធ្លាក់ខ្លួនដល់ថ្នាក់នេះលោកឯងបំផ្លាញគ្រួសារទីងការពារព្រំដែនសាងគុណសម្បត្តិគឺកងទ័ពទាំងអស់នោះមិនមែនអង្កែក្នុងសាច់ដូចគ្រួសារទីងនាងទេគ្រួសារទីងគួរតែស្លាប់យូរហើយមិនថាខ្ញុំបំផ្លាញដាវទាំងពីរអំបញ្ញមិញបំបាក់គ្រួសារធំទាំងពីរចុះដាវទី3ដាវទី3ចាំងសាំងលីវខ្ញុំខុសហើយខ្ញុំជឿសមត្ថភាពលោកខ្ញុំរៀបការនឹងលោកពេលហើយខ្ញុំទុកឱកាសឲ្យនាងច្រើនលើកនាងបែរជាឲ្យលិខិតភ្ជាប់ពាក្យចោលទុកខ្ញុំដូចជាសត្វធាតបើមិនកំទេចដាវនេះច្បាប់ទេវតាណែណាគុណធម៌នៅទីណាដាវទឹកសៀនអ៊ូបង្ហាញខ្លួនដាវទី3បំបាក់សៀនអ៊ូបំផ្លាញសំណាងប៉ាយ៉ាងម៉េចហើយ គ្រប់គ្នាផ្ដាច់ទំនាក់ទំនងជាមួយគ្រួសារចៅខ្ញុំលោកបំផ្លាញគ្រួសារចៅដែលខំកសាង100ឆ្នាំ ខុសហើយខ្សែបណ្ដាញគ្រួសារចៅជំនួយគ្រួសារយានគ្រួសារទីងកាន់សិទ្ធតបគឺលោកគ្រូខ្ញុំជាអ្នកផ្ដល់ឲ្យអ្នកណាសាងអ្វីទទួលបានផលនឹងខ្ញុំដកដាវចេញចំនួន3ហើយដាវមួយចុងក្រោយជាងសាំងលីវតែដើម្បីក្បាលដូចជាឯងលេងអស់ចិត្តហើយនៅចឹងអ៊ីហ្វាន ម្ចាស់សំណាក់ចឹងលោកមកវិញហើយពួកខ្ញុំប៉ះពាល់អ្នកកាន់ក្រាំងមាសម្ចាស់សំណាក់ជួយនិយាយការពារគ្រួសារណានខ្ញុំ ម្ ផង ចាស់សំណាក់ចឹងបាក់ធានមិននិងអ្នកកាន់ក្រាំងមាសទំនាក់ទំនងចិត្តស្និទ្ធលោកជាម្ចាស់សំណាក់ឥឡូវនេះមានតែលោកទេដែលអាចជួយអង្វរពួកខ្ញុំបានអង្វរអង្វរគេអង្វរឆ្កែដើម្បីក្បាលមែនទេ អស់លោកត្រូវគេបោកប្រាស់ហើយអ្នកកាន់ក្រាំងមាសដែលអស់លោកនិយាយនេះគឺជាអ្នកប្រុសធំក្នុងគ្រួសារជាងកាលពីមុនសប្តាហ៍ថ្ងៃជាឆ្កែដំបៅក្បាលខ្ញុំដឹងមុនថាគេគ្រាន់តែបន្លំខ្លួនប៉ុណ្ណោះ កាលនោះគ្រួសារជាងត្រូវគេសម្លាប់ត្រឹមតែមួយយប់នៅសល់អមណៈនេះគ្រាន់បន្តវងត្រកូលខ្ញុំនឹងឈីវអ៊ីចិត្តល្អខំចិញ្ចឹមគេប៉ុន្តែគេបែរជារត់គេចខ្លួនរហូតដល់ថ្ងៃនេះជាងសឹងលីវខានជួប5ឆ្នាំមិនបានឯងកាន់តែថោកទាបកាន់តែល្ងងខ្លៅបែបនេះ អ្វីដែលមិនប្រែប្រួលគឺមុខមាត់ចោលមកសៀតអត់ប្រយោជន៍ដដែលដោយកាលពីមុនធ្លាប់លុតជង្គង់ចំពោះមុខខ្ញុំហេសម្រាមនៅតែជាសម្រាមមិនអាចធ្វើមនុស្សអស់មួយជីវិតឃើញមុខលោកខ្ញុំយល់ថាសំណាងដែលសម្រេចចិត្តទាត់លោកចោលជាការជ្រើសរើសត្រឹមត្រូវ 5ឆ្នាំមុនឯងជាអ្នកប្រុសធំគ្រួសារជាងមានឋានៈខ្ពង់ខ្ពស់ខ្ញុំគ្រាន់តែជាអ្នកតាមហែហោម5ឆ្នាំក្រោយខ្ញុំក្លាយជាម្ចាស់សំណាក់ធានមិនអំណាចធំធេងប៉ុន្តែគេក្លាយជាអ្នកសុំទានតាមផ្លូវជួបខ្ញុំម្ដងទៀតឯងមានអារម្មណ៍ភ្ញាក់ផ្អើលទេមិនភ្ញាក់ផ្អើលតតែសោះពីព្រោះខ្ញុំជាអ្នកហៅឯងមក និយាយផ្ដេសផ្ដាសថ្ងៃនេះអ្នកកាន់បញ្ជីក្រាំងមាសរៀបចំពិធីតែងតាំងទេវតាអ៊ីហ្វានក្នុងនាមម្ចាស់សំណាក់ធានមិនត្រូវមកចូលរួមដោយផ្ទាល់គ្មានអីពាក់ព័ន្ធជាមួយសម្រាមសំបីបន្តិច កុំនិយាយអញ្ចឹងអីយ៉ាងណាយើងធ្លាប់ស្គាល់គ្នាបែកគ្នា5ឆ្នាំម្ដងនេះខ្ញុំត្រូវតែជន់ឯងឲ្យនៅក្រោមបាតជើងឲ្យឯងបើកភ្នែកធំធំមើលខ្ញុំអំណាចលើមនុស្សរាប់សែននាក់អ្នកខៀវពិតជាធ្លាប់មានអំណាចលើមនុស្សរាប់សែនចំណែកពោះអត់ពឹសដូចជាឯងបានត្រឹមតែកប់ក្នុងភក់ប្រហើនមនុស្សបន្លំខ្លួនដូចជាឯងហ៊ានមកនិយាយជាមួយលោកម្ចាស់សំណាក់បែបនេះផងដឹងថាធានមិនមានន័យយ៉ាងម៉េចទេមានន័យស្មានតែមានអំណាចក្នុងប្រទេសអាចបង្វិលចក្រវាលបាន ម្ចាស់សំណាក់តំណែងស្មើចវាយក្រុងរឿងឋានៈនិងសមត្ថភាពនៅលើគ្រួសារអភិជនធំទាំង ខ្លាំងណា 4 ស់តើប៉ុន្តែបើប្រៀបធៀបជាមួយអ្នកកាន់ក្រាំងមាសយ៉ាងម៉េចទៅវិញអ្នកកាន់ក្រាំងមាសត្បិតតែមានអំណាចកំពូលប៉ុន្តែបកធានមិនចិត្តស្រិតជាមួយគេត្បិតថាខ្ញុំមិនដល់អ្នកកាន់ក្រាំងមាសសម្រាប់ដូចជាឯងចង់សង្កត់ខ្ញុំដូចជាយល់សពទាំងថ្ងៃហើយ ម្ចាស់សំណាក់ជាងសាន់លីសម្ដីឆ្លោះក្អេងក្អាងបន្លំជាអ្នកកាន់ក្រាំងមាសអុកលុកពិធីតែងតាំងទេវតាដែលបកធានមិនរៀបចំថែមទាំងបំផ្លាញដាវទឹកគ្រួសារទាំង3គ្រួសារយានខ្ញុំស្នើសុំបកធានមិនចេញមុខកំចាត់មនុស្សអាក្រក់នេះគ្រួសារទីងខ្ញុំស្នើសុំម្ចាស់សំណាក់ចេញមុខគ្រួសារចៅខ្ញុំស្នើសុំម្ចាស់សំណាក់ចេញមុខ ជាងសាំងលីវឯងពិតជាសាងកំហុសធំណាស់ដំបូងគិតថាចង់បានឯងជាឆ្កែបំរើប៉ុន្តែឯងចង់ស្លាប់គ្រួសារទាំង3សំណុំពរខ្ញុំមានតែ គ្រួសារលេខ្ញុំនៅជីងឆឹងស្នើសុំម្ចាស់សំណាក់បន្ធូរ អ្នក ដៃ នាងលីវបន្ធូរដៃមិនបានទេ ហេតុអី ចាត់ការមនុស្សអាក្រក់ដើម្បីការពារយុត្តិធម៌បើបន្ធូរដៃបីដូចបណ្ដែតបណ្ដោយជនអាក្រក់ចឹងអ៊ីហ្វានខ្ញុំជាសត្រូវជាមួយជនអាក្រក់ចឹងអ៊ីហ្វានកាលនោះពេលឯងដណ្ដើមគូដណ្ដឹងខ្ញុំហេតុអីមិនខ្វល់ពីយុត្តិធម៌នៅពេលឯងប្រមាថធ្វើបាបខ្ញុំហេតុអីមិនដឹងធ្វើអាក្រក់របស់ខ្លួនពេលនេះចេញមុខរកយុត្តិធម៌ឯងធ្វើជាមនុស្សត្រឹមត្រូវតែមិនអាចបិទបាំងសន្តានអាក្រក់ក្នុងខ្លួនឯងបានទេចឹងសាំងលីវបានជាខ្ញុំឲ្យពួកឯងទាំងពីរចូលមកដោយសារខ្ញុំធ្លាប់ទទួលការប្រមាថពីគេខ្ញុំចង់រំសាយកំហឹងជាមួយមនុស្សក្បត់ដាវមួយនេះខ្ញុំបានត្រៀមសម្រាប់ឯងហើយជាងសាំងលីវឯងនិយាយអស់ចិត្តហើយនៅតាមឋានៈរបស់ខ្ញុំពេលនេះមិនមែនសម្ដីឯងប្រមាណម៉ាត់អាចលាបពណ៌ខ្ញុំបានទេតាមអំណាចខ្ញុំសប្តាហ៍ថ្ងៃមិនមែនឯងអាចយកដាវមួយដើមមកគំរាមខ្ញុំបានដែរមែនទេពេលវេលា5ឆ្នាំឯងคล้ายខ្លួនពីអ្នកហែហោមទៅជាម្ចាស់សំណាក់ធានមិនរឿងអីខ្ញុំមិនអាចคล้ายជាអ្នកកាន់ក្រាំងមាសឯងមិនខ្លាចពិតមែនទេ តួឯងជាអ្នកកាន់ក្រាំងមាសតើវាយ៉ាងម៉េចខ្ញុំជាម្ចាស់សំណាក់ធានមិនទទួលបញ្ជាពីលោកមេបាក់តួឯងជាអ្នកកាន់ក្រាំងមាសអាចធ្វើអីខ្ញុំបានទៅឲ្យតែនៅមានបាក់ធានមិនក្រោមមេឃនេះខ្ញុំចង់ធ្វើអីក៏បានដែរនៅចាងហៃខ្ញុំមានសិទ្ធិគ្រប់យ៉ាងបើអញ្ចឹងបើកភ្នែកឯងមើលឲ្យច្បាស់ទៅនេះជាអ្វី ធានមិន មិនអាចទេមិនបានឯងមានស្លាកបញ្ជាបកធានមិនឃើញស្លាកបញ្ជាបកដូចឃើញលោកមេបកចឹងអ៊ីហ្វានមិនមិនរត់ជង្គង់មិនទៅជាអញ្ចឹងបាក់ផ្ដល់កិត្តិយសឲ្យឯងក៏អាចដកតំណែងឯងបានដែរធ្វើជាកូនចៅបកធានមិនមួយថ្ងៃក៏ត្រូវតែគោរពវិន័យបកចឹងអ៊ីហ្វានចាងឈីវអ៊ីឥឡូវខ្ញុំអាចចាត់ការពីអ្នកឯងបានលោកម្ចាស់ខ្ញុំខុសហើយខ្ញុំមានភ្នែកមិនស្គាល់ភ្នំថៃសានសូមវល់ទុកឱកាសឲ្យខ្ញុំម្ដងទៅសូមវល់ទុកជីវិតឲ្យខ្ញុំផងលោកម្ចាស់ទុកជីវិតឲ្យនាងកាលពីមុននាងក្បត់ខ្ញុំពេលនាងចង់ឲ្យជីវិតខ្ញុំស្លាប់នាងធ្លាប់គិតថាទុកជីវិតខ្ញុំទេទាំងអស់នេះជាកលល្បិចរបស់ចឹងអ៊ីហ្វានគេជាអ្នកបង្ខំខ្ញុំខ្ញុំធ្វើដោយបង្ខំចិត្តលោកម្ចាស់ទុកជីវិតផងលោកម្ចាស់លោកម្ចាស់ខ្ញុំពួកឯងធ្លាប់ប្រមាថខ្ញុំបំផ្លាញខ្ញុំធ្វើឲ្យគ្រួសារប្រត់ប្រាស់គ្នាឪពុកម្ដាយស្លាប់ចោលអស់បើមិនកម្ចាត់ពួកឯងចោលកំហឹងមិនរំសាយទេបើពីរអ្នកឯងមិនស្លាប់ច្បាប់ទម្លាប់នៅឯណាលោកម្ចាស់រឿងទាំងអស់នេះមានអ្នកបញ្ជាក្រោយខ្នងខ្ញុំគ្រាន់តែបំរើគេដែរទុកជីវិតឲ្យខ្ញុំផងប្រាប់មកអ្នកណាបញ្ជាក្រោយខ្នងឯងមិនភ្ញាក់រលឹកមែនទេដាវទី4នេះកំចាត់ជនអាក្រក់រំសាយកំហឹងដាវទី4នេះកំចាត់ជនអាក្រក់រំសាយកំហឹង3ថ្ងៃខ្ញុំទុកពេលឲ្យពួកឯងត្រឹម3ថ្ងៃជនបញ្ជាក្រោយខ្នងតើត្រូវនាំមកបង្ហាញនៅចំពោះមុខខ្ញុំពុំនោះទេពួកឯងនឹងត្រូវស្លាប់ព្រះអគ្គីលវាជែកចូលស្រោមវិញយូយិនតោះយើងទៅលោកម្ចាស់តាមការភ្ជាប់ពាក្យឥឡូវយើងខ្លាចជាគូដណ្ដឹងនឹងគ្នាហើយមិនបាច់ចាត់ទុកគ្នាជាអ្នកក្រៅទេនាងត្រឡប់ទៅត្រៀមខ្លួនវិញចុះចាំខ្ញុំជម្រាបលោកគ្រូហើយទើបខ្ញុំមកទទួលការពិតខ្ញុំក៏ហត់លោកម្ចាស់ទេអ្នកដែលត្រូវរៀបការជាមួយលោកម្ចាស់មិនមែនខ្ញុំអ្នកបញ្ចូលឈ្មោះក្នុងក្រាំងមាសក៏មិនមែនខ្ញុំដែរគឺជាបងស្រីខ្ញុំដែលនាងខ្ញុំលួចយកមកពីផ្ទះទេលោកម្ចាស់ជាងអ្នកនាងធំមិនចង់មកតាមការណាត់ទើបបានអ្នកនាងទី2លួចយកដើមទឹកលវាជែកនេះមកឈប់និយាយសូមលោកម្ចាស់ធ្វើតាមការសន្យាដណ្ដឹងបងស្រីខ្ញុំលីវហ្វាងហ្វីរៀបការចុះបើខ្ញុំមិនព្រមនាងចង់ធ្វើនឹងគ្រប់យ៉ាងជាកំហុសខ្ញុំសូមលោកម្ចាស់កុំផ្ដាច់ពីអីណែណាថាខ្ញុំចង់ផ្ដាច់ពាក្យចុះមិញលោកម្ចាស់ថាខ្ញុំត្រូវរៀបការជាមួយកូនស្រីកុសាលីវមិនមែនជាមួយលីវហ្វាងហ្វៃទេគឺជាមួយនាងតែម្ដងនេះមិនក៏អញ្ចឹងគូដណ្ដឹងខ្ញុំគឺជាឈ្មោះនាងទុកចិត្តចុះរងចាំខ្ញុំទៅដណ្ដឹងរៀបការលោកម្ចាស់ខ្ញុំអាចប្រគល់ភពនិស័យនេះទៅឲ្យបងស្រីបានទេនេះចង់បោះចោលឱកាសបញ្ចូលឈ្មោះក្នុងក្រាំងមាសប៉ុន្តែខ្ញុំមិនចង់បោះបង់គ្រួសារខ្ញុំទេខ្ញុំលួចយកដើមមកគ្រាន់តែចង់បំពេញតាមពាក្យសន្យាកុំឲ្យគ្រួសារលីត្រូវបណ្ដាសាឥឡូវខ្ញុំធ្វើតាមការសន្យាហើយនិស័យនេះគួរប្រគល់ឲ្យបងស្រីខ្ញុំគាត់ជាកូនស្រីច្បងនិយាយពីឋានៈរូបសម្រស់ចំណេះដឹងគាត់ខ្ញុំមិនខ្វល់អ្វីផ្សេងទេខ្ញុំត្រូវការតែនាងខ្ញុំដឹងនាងបារម្ភមិនចង់ទទួលយកនិស័យនេះកាន់តែមិនចង់ឲ្យគ្រួសារបែកបាក់គ្នាអញ្ចឹងខ្ញុំមានតែបោះបង់ឋានៈជាអ្នកកាន់ក្រាំងមាសនិងមេបធានមិនធ្វើជាមនុស្សធម្មតាចូលទៅស្ដីនឹងនាងប៉ុន្តែនេះជាការសម្បទានចុងក្រោយរបស់ខ្ញុំម្យ៉ាងទៀតដាច់ខាតកុំលួចផ្ដូរមនុស្សឲ្យសោះព្រោះខ្ញុំចង់រៀបការជាមួយតែនាងលីវយូយៀនទើបគ្រួសារលីវមិនត្រូវបណ្ដាសាជួននឹងលីវទៅត្រៀមខ្លួននៅជាងឆឹងចាផ្សព្វផ្សាយបញ្ជាត្រៀមបណ្ដាការនឹងចំនួនទៅអបអរពិធីចម្រើនអាយុនៅគ្រួសារលីវជួនដំណឹងអស់ក្រោមមេឃបើក្រាំងមាសតែងតាំងទេវតាពន្យាពេល7ថ្ងៃសិនស៊ឺធូឆាងឈីងដើរទៀបនគរខាងជើងសម្ដេចឆាងស៊ុនអ៊ីស្ដេចនាគហួងភូឡុងទៅអញ្ជើញដល់សូមគោរពលោកម្ចាស់មិនបាច់គួរសមពួកយើងមកជួបអ្នកកាន់បញ្ជីក្រាំងមាសឯណាអ្នកកាន់បញ្ជីក្រាំងមាសសម្ដេចអ្នកកាន់បញ្ជីក្រាំងមាសចាក់ចេញទៅបាត់ហើយអ្នកកាន់បញ្ជីក្រាំងមាសមកដល់ជាងហៃរៀបចំពិធីបើកក្រាំងមាសតែងតាំងទេវតាប៉ុន្តែមិនទាន់បានបើកទេដោយសារតែមានបញ្ហាបន្តិចបន្តួចដូច្នេះអ្នកកាន់បញ្ជីក្រាំងមាសចេញទៅវិញបាត់ហើយតើធ្វើយ៉ាងម៉េចទៅចម្លែកមែន អ្នកកាន់បញ្ជីក្រាំងមាសមានបំណងតែងតាំងទេវតាពួកខ្ញុំមិនក៏បានទទួលដំណឹងក្រោយគេទៅវិញយើងខំប្រញាប់មកជួបបែរជាមិនបានឃើញមុខអ្នកកាន់បញ្ជីក្រាំងមាសដូចជាមិនសមហេតុផលខ្ញុំដឹងហើយគ្រួសារពួកខ្ញុំទាំង4គ្រួសារយានសម្បូរទ្រព្យគ្រួសារទីងកាន់ទ័ពគ្រួសារចៅពូកែធ្វើជំនួញគ្រួសារលាវគ្រប់គ្រងកិច្ចការបធានមិនខ្ញុំហ៊ានសន្មតថាអ្វីទាំងនេះជាល្បិចរបស់លាវយូយាននិងជាងសាំងលាវពួកគេបន្លំខ្លួនជាអ្នកកាន់បញ្ជីក្រាំងមាសបង្កើតពិធីតែងតាំងទេវតាคล้ายៗព្រោះមិនចង់ឲ្យបែកការទើបអញ្ជើញតែពួកខ្ញុំប្រមាណគ្រួសារនិងអភិជនមួយចំនួននៅជាងហៃអ្វីដែលពួកគេធ្វើគ្រាន់តែចង់បញ្ចូលឈ្មោះខ្លួនឯងក្នុងក្រាំងមាសលើលោកនេះមានមនុស្សបន្លំជាអ្នកកាន់ក្រាំងមាសចង់បន្លំឈ្មោះក្នុងបញ្ជីដំណឹងបានពីបធានមិនអ្នកកាន់ក្រាំងមាសសម្រាប់ថាពន្យាពេល7ថ្ងៃសិនក្រាំងមាសតែងតាំងទេវតាកំណត់ដោយឋានសួគ៌មានពាក់ព័ន្ធនឹងជីវិតមនុស្សលើលោកមិនក៏ត្រូវពន្យាពេលស្រេចចិនប្រកាសជាអ្នកកាន់ក្រាំងមាសលើថាមានមនុស្សបន្លំខ្លួនជាគាត់ទៅខាងខ្លាំងរួចសម្រាប់ចិត្តពន្យាពេលបាក់ក្រាំងមាសពីអ្នកនោះតាណាហើយអូគួរតែត្រឡប់ទៅជីងឆឹងវិញហើយល្អធ្វើដំណើរទៅរាជធានីជាមួយខ្ញុំដើម្បីតតាំងជាមួយជនបន្លំខ្លួនសម្ដេចលេយូយានបំផ្លាញកម្មវិធីរបស់យើងខ្ញុំត្រូវការពេលវេលារៀបចំខ្លួនបន្តិចយ៉ាងណាពួកយើងប្រឆាំងដាច់អាហង្ការខ្ញុំទៅសម្ដេចពួកខ្ញុំព្រមចូលរាជធានីជាមួយសម្ដេចខ្ញុំចង់ឃើញអាចង្រៃនោះស្លាប់ដោយចំពោះមុខខ្ញុំខ្លាំងណាស់ល្អទៅរាជធានីជាមួយខ្ញុំចំណែកអ្នកផ្សេងទៀតត្រូវលាក់រឿងកើតឡើងថ្ងៃនេះទុកសិនខ្ញុំមិនឲ្យអ្នកណាម្នាក់បំផ្លាញមុខមាត់អ្នកកាន់បញ្ជីក្រាំងមាសនោះបានទេចាជាងសាំងលាវយើងត្រូវតែបំផ្លាញឯងឲ្យសល់តែផេះឈិនហ្វាងជឺតារាធានសុនសូមគោរពលោកមេប៉ាលោកមេប៉ាខ្ញុំបានធ្វើតាមបញ្ជាលោកមេប៉ារៀបចំបណ្ដាការនឹងចំនួនកោះហៅកូនចៅក្នុងប៉ះទាំងអស់ដឹកជញ្ជូនសម្ភារៈគ្រាន់តែនិយាយទៅខ្ញុំថ្លាំធំស្នើសុំលោកមេប៉ាលុបចោលមង្គលការជាមួយគ្រួសារលីវគ្រួសារលីវទទួលការងារគ្រប់គ្រងសាខាប៉នៅរាជធានីប៉ុន្តែសាងអាក្រក់ច្រើនណាស់ទោះកំហុសទាំងអស់មានកត់ត្រានៅក្នុងបញ្ជីសូមលោកមេប៉ាពិនិត្យគ្រួសារលីវប៉ាបងស្រីអះលេយូយីនឯងជាកូនឥតខាន់ស្លាហ៊ានដណ្ដើមយកដាវទឹកល្វាជែកដឹងថាខ្លួនឯងនាំទុកប៉ុណ្ណាទេដាវទឹកល្វាជែកនេះគឺអ្នកកាន់ក្រាំងមាសចំនួនមុនបន្សល់ទុកឲ្យយើងក៏ជាផុសតាងសម្រាប់គ្រួសារយើងរុងរឿងឥឡូវរងចាំតែអ្នកកាន់ក្រាំងមាសមកដណ្ដឹងបងស្រីឯរៀបការគ្រួសារលាវយើងនឹងបានខ្ពង់ខ្ពស់ប៉ុន្តែបងស្រីធ្លាប់និយាយថាគាត់ត្រូវរៀបការជាមួយអ្នកប្រុសគ្រួសារហ្វាងនិយាយតែប្តីលាវហ្វាងហ្វីត្រូវបញ្ចូលឈ្មោះក្នុងបញ្ជីក្រាំងមាសរឿងអីត្រូវរៀបការជាមួយអ្នកប្រុសឋានៈធម្មតាកុំគិតថាឯងដណ្ដើមយកដាវទឹកល្វាជែកទៅអាចដណ្ដើមគូដណ្ដឹងរបស់យើងបានឯងត្រូវចាំឲ្យច្បាស់ឯងក៏ដូចម្ដាយឯងដែរនៅក្នុងភ្នែកយើងគ្រាន់តែជាមនុស្សសាមញ្ញតូចទាមត្បិតតែជាមនុស្សសាមញ្ញតូចទាមប៉ុន្តែយូយាននៅតែមានប្រយោជន៍យូយានបន្តិចទៀតនេះរៀបចំខ្លួនក្រោយពេលរៀបចំចម្រើនអាយុលោកតាហើយឯងរៀបការចូលគ្រួសារវាងមិនបានខ្ញុំភ្ជាប់ពាក្យរួចហើយគូដណ្ដឹងខ្ញុំនឹងចូលស្ដីដណ្ដឹងនៅថ្ងៃចម្រើនអាយុលោកតាអ្នកណាឲ្យឯងថ្លើមធំហ៊ានសម្រេចរឿងរៀបការចិត្តឯងមិនខ្វល់ថាឯងរកប្រុសបានមកពីណាប៉ាមិនអនុញ្ញាតឯងនៅជាមួយវាទេណែយាមចាប់ពីថ្ងៃនេះទៅឯងត្រូវឃុំនៅក្នុងផ្ទះសិនមិនឲ្យចេញពីគ្រួសារលាវទេក៏មិនឲ្យតាក់ទងអាម្នាក់នោះដែរប៉ាកុំធ្វើអញ្ចឹងអីប្រយ័ត្នមានរឿងកុំបារម្ភអីគូដណ្ដឹងរបស់ឯងនោះចាំយើងជួយចាត់ចែងជំនួសអបអសាទរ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 អញ្ជើញអង្គុយអញ្ជើញអង្គុយប៉ាខ្ញុំត្រៀមជូនប៉ាជាពិសេសគុជដូចបំណងជូនប៉ប៉ាជនមានអាយុយឺនយូរសុខភាពល្អប្រសើរល្អល្អណាស់ឲ្យតែហ្វាងហ្វៃបានរៀបការជាមួយអ្នកកាន់ក្រាំងមាសគ្រួសារលីវយើងជាប់ឈ្មោះក្នុងបញ្ជីក្រាំងមាសយើងច្បាស់ជាសុខភាពល្អហើយប្រកាសឲ្យប៉ាវាងសាំងយូគ្រួសារវាងខ្ញុំយកចំនួនជូនពរថ្ងៃចម្រើនប្រជជន ឯណាលាវយូយានមិនក៏មិនឲ្យគេចេញមកក្រៅទទួលតែប្រុសវាងលាវយូយានលួចយកដាវទឹកល្វាជែកភ្ជាប់ពាក្យចិត្តឯងត្រូវខ្ញុំចាប់ឃុំហើយថាម៉េចឯងចង់ឲ្យហ្វាំងហ្វៃទទួលតែប្រុសវាងជំនួសមែនទេឆាប់ហៅគេចេញភ្លាមមកបានខ្ញុំវាងសាំងយូអបអរថ្ងៃចម្រើនបជនលោកម្ចាស់លាវលោកម្ចាស់ធំអញ្ជើញនេះជាយិនសិនកម្រតម្លៃ1លាននេះវិញជាគុជសតម្លៃ10លានមួយនេះកំពីក្បាច់គុណតម្លៃ100លានល្អណាស់អរគុណណាស់ប្រុសហើយទាំងនេះចំនួនសម្រាប់ពិធីចម្រើនអាយុលោកម្ចាស់ធំក៏ជាបណ្ដាការជូនគ្រួសារលាវនៅចំពោះមុខអស់លោកអភិជនខ្ញុំសូមដណ្ដឹងលាវយូយានអ្នកនាងទី2ក្នុងគ្រួសារលាវស្ដីដណ្ដឹងលោកមានសិទ្ធិអីជាងសាំងលាវមកពីជាងហៃអបអរសាទរលោកម្ចាស់ធំនិងស្ដីដណ្ដឹងជាងសាំងលាវមកពីជាងហៃខ្ញុំមិនដែលឮឈ្មោះម្នាក់នេះទេអ្នកនាងធំគ្រួសារលាវជាប់ពាក្យជាមួយអ្នកកាន់បញ្ជីក្រាំងមាសរួចហើយមនុស្សតូចតាចដូចជាលោកចង់ដណ្ដើមប្រពន្ធពីអ្នកកាន់ក្រាំងមាសមែនទេសុំទោសខ្ញុំមកស្ដីដណ្ដឹងអ្នកនាងទី2គ្រួសារលាវលាវយូយានលោកម្ចាស់ធំខ្ញុំនឹងយូយានភ្ជាប់ពាក្យរួចហើយលើកនេះខ្ញុំនាំយកបណ្ដាការមកស្ដីដណ្ដឹងដល់ផ្ទះគ្រួសារលាវមិនក៏អញ្ចឹងអ្នកនាងទី2ភ្ជាប់ពាក្យជាមួយមនុស្សដល់ទៅ2នាក់ចង់លេងសើចនឹងគ្រួសារវាងខ្ញុំត្រូវទេអ្នកប្រុសវាងកំអើលខឹងលាវយូយានគ្រាន់តែល្ងើមកពេលរត់ចេញពីផ្ទះទើបទៅភ្ជាប់ពាក្យជាមួយនឹងប្រុសម្នាក់នេះមិនមែនបានន័យថាគ្រួសារលាវយល់ព្រមទេអ្នកប្រុសកុំបារម្ភអីលោកជាប្រុសដែលលាវយូយានរកបាននៅខាងក្រៅនឹងឯងរូបសម្បត្តិដូចមនុស្សម្នាដែរតែខ្ញុំទុកពេលឲ្យ3វិនាទីមកពីណាទៅទីនឹងវិញទៅចាំងសាំងលាវខ្ញុំយកបណ្ដាការស្ដីដណ្ដឹងបើចង់ដេញខ្ញុំចេញទៅវិញ3គ្រួសារលាវនៅចេញឆឹងនេះគ្មានសុជីវធម៌បែបហ្នឹង2ខ្ញុំចង់ជួបយូយាន1អ្នកយាមវាយបំបាក់ដៃជើងគេបោះចេញទៅក្រៅប្រហើនហ៊ានអុកលុកក្នុងពិធីចម្រើនអាយុគ្រួសារលាវពួកលោកទេដែលប្រហើនតាមហេតុផលខ្ញុំភ្ជាប់ពាក្យជាមួយយូយានហើយទើបមកដណ្ដឹងរៀបការខ្ញុំខំយកបណ្ដាការយកមកជូនដល់ផ្ទះបែរជាគ្មានអ្នកទទួលខ្ញុំជាភ្ញៀវហ៊ានដេញខ្ញុំចេញទៅវិញគ្រួសារលាវល្បីឈ្មោះមានកិត្តិយសធំធេងមកមើលមនុស្សគ្រប់គ្នាបែបហ្នឹងមែនទេជាភ្ញៀវបណ្ដាការទុកសម្រាប់ប្រើលើអភិជនមានវត្តមានទីនេះមិនមែនសម្រាប់ឆ្កែដំបៅក្បាលតាមផ្លូវឬក៏សម្រាប់នេះទេមនុស្សកំបាក់កំបែកតូចទាបមានសិទ្ធិអីចូលរួមពិធីចម្រើនអាយុឯងដែរចូលមកជាការប្រមាថដល់គ្រួសារអភិជនទាំងអស់ទីនេះមិនមែនជាស្រុកកំណើតឯងទេមិនមែនជាប្រជាជនបន្តិចបន្តួចអាចចូលមកអុកលុកតាមចិត្តបើយល់កលៈទេសៈប្រញាប់ថយចេញទៅបើមិនចឹងទេខ្ញុំនឹងញែកឯងឲ្យដូចជាសម្ោចមួយក្បាលអញ្ចឹងចាំងសាំងលឺយកចំនួនមកដល់ផ្ទះមិនមែនមិនចង់អុកលុកទេទី1ដើម្បីអបអរសាទរទី2ចូលស្ដីដណ្ដឹងការប្រមាថបែបនេះខ្ញុំយល់មកដល់យូយានទើបមិនប្រកាន់ច្រើនទេប៉ុន្តែអស់លោកត្រូវយល់ឲ្យច្បាស់អស់លោកចាប់ប្រកាន់ខ្ញុំបែបនេះថ្ងៃក្រោយនឹងខ្លាចជាគ្រាប់បែកសម្រាប់ពួកអស់លោកវិញដូច្នេះហើយយកល្អអស់លោកនិយាយស្ដីឲ្យប្រយ័ត្នប្រយែងនិយាយបានល្អប៉ុន្តែពាក្យអស់នេះមិនមែនកូនក្មេងដូចឯងមកក្អេងក្អាងនៅទីនេះបានទេនិយាយស្ដីមើលឋានៈគេផងនិយាយស្ដីឲ្យចេះថ្លឹងថ្លែងមនុស្សតូចទាបដូចជាឯងគួរតែលុតជង្គង់នៅមាត់ទ្វារនិយាយពាក្យល្អល្អជូនពរប្រមាណម៉ាត់ប្រហែលជាយើងបោះឆ្អឹងប្រមាណដប់ឲ្យឯងក៏គេអញ្ចឹងបានគេថាធ្នឹមលើវាចធ្នឹមក្រោមមិនត្រង់លោកម្ចាស់ធំស្ដាប់លោកនិយាយមួយសន្ទុះទើបខ្ញុំដឹងហេតុអីពួកគេគ្មានសិលធម៌សុជីវធម៌យ៉ាងនេះប្រហើនឯងជាស្អីដែរចង់បដៅគ្រួសារលីយើងផងនិយាយរឿងចំនួនក្រែងឯងថាយកចំនួនអបអរចម្រើនអាយុមែនទេនៅឯណាពឹងលើចំហាយអ្នកក្រចេញពីខ្លួនឯងឬអាងភាពក្លាហានដ៏ល្ងងខ្លៅរបស់ឯងចង់បានចំនួនខ្ញុំបានរៀបចំសម្រាប់គ្រួសារលាវចំនួន3មុខចំនួនទី1យិនសិនពាន់ឆ្នាំ100ដើមរាជសីពណ៌ឈាម10គីឡូថ្មកម្រើកមេឃ100នាលចំនួនប៉ុណ្ណឹងគ្រប់គ្រាន់ដែរទេគឺកាន់ចំនួនមកប៉ុណ្ណេះចាំងសាំងលឺចេញពីគ្រួសារស្ដុកស្ដំណាមួយមិនបានជាខ្ញុំមិនដែលលឺឈ្មោះឬមួយជាអភិជនលាក់ឈ្មោះមិនអាចទេកុំអាននិយាយដល់យិនសិនពាន់ឆ្នាំត្រឹមតែរាជសីឈាមនេះនិងថ្មកម្រើកមេឃជាវត្ថុកម្រនៅលើលោកទោះជាគ្រួសារអភិជនលំដាប់កំពូលក៏គ្មានលុយទិញដែរ របស់ច្រើនយ៉ាងនេះច្បាស់ជាខ្លែងខ្លាយទេ មិនខុសទេរបស់ទាំងអស់ហ្នឹងគ្រួសារលាវមិនដែលឃើញទេលាវយូយានរកបានមនុស្សសម្រាប់មកពីណារឿងអីមានវត្ថុកម្រក្នុងដៃវត្ថុកម្រលើសលោកនេះយកមកធ្វើជាចំនួនមើលទៅដូចជាមុខមាត់ធំណាស់តែធាតុពិនវាបង្ហាញសាវតាពិតប្រកបរបស់ឯងវិញទេឯងនៅឈរដល់ណាទៀតថយចេញទៅកុំតែសាខ្ញុំត្រៀមចំនួនដល់ទៅ3ចំណែកមួយចំណែកនេះគ្រាន់ជូនអបអរថ្ងៃចម្រើនអាយុនិងត្រៀមសម្រាប់បណ្ដាការបើគ្រួសារលីវមិនចង់ផឹកស្រាអញ្ជើញទេមានតែទទួលចំនួនទី2នេះគឺស្លាកបញ្ជាក់ថាមានទោសប្រហើនថ្ងៃនេះជាថ្ងៃចម្រើនអាយុលោកម្ចាស់ធំមិនបានយកស្លាកមកភ្នំមកជូនគ្រួសារលីវចាប់តាំងពីបានអ្នកកាន់ក្រាំងមេការពារទើបបានគ្រប់គ្រងបធានមិនឲ្យជិញឆឹងប៉ុន្តែសាងអាក្រក់គ្រប់បែបយ៉ាងរឿងអីខ្ញុំមិនហ៊ានជូនស្លាកអ្នកទោសមួយនេះខ្ញុំហ៊ានយកស្លាកអ្នកទោសមកដល់ផ្ទះមិនចាំបាច់សង្ស័យអ្វីច្រើនទេមានន័យស្មើកាត់ក្តីឲ្យគ្រួសារលីវមានទោសត្រឹមជាស្លាកថ្មប៉ុណ្ណឹងហ៊ាននិយាយថាកាត់ក្តីគួរឲ្យចង់សើចណាស់អាល្អិនឈប់ប្រើល្បិចបោកប្រាស់មហាជនទៀតទៅមិនអញ្ចឹងមានតែស្លាប់ប៉ុណ្ណោះគេគ្រាន់តែចេះឆ្កែព្រៃមួយក្បាលរត់ចូលមកភូមិធ្វើមើលតែខ្លួនឯងមានឋានៈខ្ពង់ខ្ពស់លើគេចេះយកសម្រាមមកស្ដេចដណ្ដឹងកូនគេហើយចោទគេថាមានទោសឯងហ៊ានប្រមាថគ្រួសារលីវគិតថាប្រើល្បិចថោកទាបបែបនេះអាចយកឈ្នះនៅនឹងទី2បានមែនទេខ្ញុំប្រើល្បិចថោកទាបថាខ្ញុំគ្រាន់តែចង់បានកូនស្រីគេអស់លោកគិតថាខ្លួនឯងកំពុងខ្ពស់ខ្លាំងណាស់បើអញ្ចឹងទៅហើយចាំខ្ញុំបកស្បែកមុខអស់លោកបង្ហាញទង្វើទុច្ចរិតឥឡូវនេះកុំអីយូយានខ្ញុំដឹងថាគ្រួសារលីវធ្វើខុសច្រើនណាស់តែយល់ដល់មុខខ្ញុំយើងនិយាយគ្នាស្ងាត់ស្ងាត់ទៅយូយានខ្ញុំធ្វើនេះដើម្បីផ្ដល់កិត្តិយសឲ្យនាងទើបមកដល់នាងដល់ផ្ទះខ្ញុំខំរៀបចំចំនួនជាច្រើនច្បាប់របស់ធម្មជាតិមានសរសើរនឹងដាក់ពិន័យថ្ងៃនេះបើខ្ញុំមិនធ្វើជាតឡាការបធានមិនយកមុខទៅទុកណែឯណាអ្វីទៅជាអំណាចនៃការច្បាប់ក្រាំងមាសប៉ុន្តែប៉ាលោកតាសុំវល់ឆាប់សុំទោសសាំងលាវទៅប្រហែលជាអាចការពារគ្រួសារលាវបានលាវយូយានឯងលួចយកដាវលវាជែកភ្ជាប់ពាក្យដល់ចិត្តឯងគួរទទួលពិន័យធ្ងន់តែថ្ងៃនេះអ្នកប្រុសវាំងមកស្ដីដណ្ដឹងឯងទើបអ្នកផ្ទះដោះលែងឯងចេញមកអ្វីដែលឯងគួរធ្វើពេលនេះគួរតែអរគុណអ្នកប្រុសវាំងដើម្បីរៀបការជាមួយគ្នាមិនមែនសម្ដែងល្ខោនជាមួយមនុស្សចោលមកសៀតនេះនោះទេគួរតែមិនគួរបញ្ជាឲ្យម្ចាស់គ្រួសារលីវសុំទោសអមនុស្សអត់ប្រយោជន៍នោះទេកូនឥតខាំស្លាគួរតែចេះស្ដាប់បង្គាប់ដូចឆ្កែចាំផ្ទះមិនមែនសម្ដេចប្រហើនដាក់មនុស្សចាស់បែបនេះទេយូយានមើលច្បាស់ទៅនេះឬគ្រួសារដែលនាងព្យាយាមចង់ការពារនេះជាសាច់ញាតិដែលនាងថាខ្ពង់ខ្ពស់ចង់ប្រើអំណាចបិទបាំងទោសកំហុសខ្លួនឯងដោយសារទ្រព្យសម្បត្តិគេលែងខ្វល់ពីអារម្មណ៍នាងដែលជាកូនស្រីហើយប៉ុន្តែគ្មានបន្តែទៀតទេខ្ញុំមកដណ្ដឹងនាងគ្រប់គ្នាមិនទទួលស្គាល់ក៏បានប៉ុន្តែការដាក់ពិន័យអស់លោកត្រូវតែទទួលយកគេថាមនុស្សល្ងងមិនគួរឲ្យខ្លាចគ្រួសារលីវយើងកាន់កបធានមិនប្រចាំតំបន់និយាយពីអំណាចនៅរាជធានីនេះសឹងតែនៅទូទាំងប្រទេសអ្នកណាក៏ទុកមុខឲ្យដែរសំអាងឯងជាមនុស្សធម្មតាចង់កាត់ក្តីគ្រួសារយើងផងហ៎ដែលយាមឆាប់អូសវាចូលមកប៉ាកុំអីលីវយូយានឯងពិតជាកូនចៅមកសៀតមែនគ្រួសារលីវយើងចិញ្ចឹមកូនមកមកបាយហើយចង់ការពារវាមែនទេអញ្ចឹងយើងបំពេញបំណងពួកឯងយកពួកឯងបោះចូលក្នុងសមុទ្រជាមួយគ្នាខុសហើយយូយានមិនមែនការពារខ្ញុំទេនេះកំពុងសង្គ្រោះគ្រួសារលីវចេញពីរងើកភ្លើងគួរឲ្យស្ដាយគ្រួសារលីវមានទោសធ្ងន់ណាស់ទោះបីជាស្ដេចនគរនេះមកដោយផ្ទាល់ក៏ការពារពួកលោកមិនបានដែរមនុស្សគ្រួសារលីវមិនឆាប់លុតជង្គង់ស្ដាប់ការកាត់ក្តីមនុស្សគ្រួសារលីវមិនឆាប់លុតជង្គង់ស្ដាប់ការកាត់ក្តីអូយមិនក៏ខ្ញុំក្រោកមិនរួចអាចង្រៃបញ្ញាប់បញ្ឈប់ទង្វើឯងភ្លាមទៅផ្ដេសផ្ដាស់អូអូវាវាវាហ៊ានទះខ្ញុំចាំស្ដាប់សវនាការគ្រួសារលីវមានទោស4យ៉ាងទី1លោភលន់ប្រើអំណាចប្រមូលផលប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យគ្រួសារគេនិរិះព្រាត់ប្រាសនិរិះព្រាត់ប្រាសគ្រួសារលីវសោយសុខជាមួយអំណាចក្នុងដៃតើមានទោសអីទៅបើមិនព្រមភ្ញាក់រលឹកគូពិន័យម៉ានេះគឺស្អីទៅអាចង្រៃឯងធ្វើស្អីដាក់យើងណាំពណ៌ក្រហម ខ្ញុំកំណត់ទោសអ្នកស្រីរួចហើយរងចាំទេវតាកាត់ទោសទី2ក្អេកក្អាងគិតថាខ្លួនឯងនឹងខ្លាំងអំណាចខ្ពង់ខ្ពស់ប្រមាថជន់ឈ្លីអ្នកដទៃ មិនមែនទេមកពីមនុស្សតូចទាបអស់នោះមានចេតនាបង្ករឿង គួរតែ ជាមួយខ្ញុំ ពិន័យទី3លុបលុនជន់អ្នកដទៃសម្រាប់ជីវិតគេគួរតែពិន័យទី4មោហៈមិនបែងចែកខុសត្រូវមិនរកយុត្តិធម៌គួរពិន័យអឺអឺអឺទោសកំហុសគ្រប់យ៉ាងរបស់គ្រួសារលាវខ្ញុំប្រើសញ្ញាក្រហមរងចាំទេវតាកាត់ទោសថ្ងៃនេះគ្រួសារលាវត្រូវតែរលាយគ្រួសារលាវមិនអាចរលាយទេគ្រួសារលាវមិនអាចរលាយទេអឺលោកម្ចាស់អ៊ីលោកមកដល់ហើយខ្ញុំមកយឺតបន្តិចធ្វើឲ្យអ្នកទាំងពីរលំបាក លោកម្ចាស់អ៊ីមនុស្សចង្រៃនេះអុកលុកពិធីចម្រើនអាយុគ្រួសារលាវយកស្លាកមុខភ្នំមកធ្វើជាចំនួនថែមទាំងនិយាយថាកាត់ក្តីគ្រួសារខ្ញុំលោកម្ចាស់ត្រូវតែរកយុត្តិធម៌ឲ្យគ្រួសារ អ្នក លាវ ទាំងអស់គ្នាកុំបារម្ភមានអ៊ីសាំងយើខ្ញុំហើយនៅរាជធានីគ្មាននរណាហ៊ានប៉ះពាល់គ្រួសារលាវទេអ៊ីសាំងយើលោកជាម្ចាស់សំណាក់ធានមិនឬមួយជាឆ្កែបំរើគ្រួសារលាវម្ចាស់សំណាក់ធានមិនតាយ៉ាងម៉េចគ្រួសារលាវបានភ្ជាប់ពាក្យជាមួយអ្នកកាន់បញ្ជីក្រាំងមាសអ្នកកាន់ក្រាំងមាសទាំង4ថ្ងៃនេះនឹងចុះពីភ្នំអ្នកនាងធំគ្រួសារលាវត្រូវរៀបការជាមួយអ្នកកាន់បញ្ជីក្រាំងមាសជាប់ឈ្មោះក្នុងបញ្ជីដល់ពេលនោះគ្រួសារលាវកាន់តែរុងរឿងបើអាចធ្វើជាឆ្កែយាមផ្ទះគ្រួសារលាវក៏ជារឿងសំណាងក្នុងជីវិតចំណែកឯងហ៊ាននិយាយថាចង់កំទេចគ្រួសារលាវហឺតើឯងមានសិទ្ធិអីអ្នកកាន់ក្រាំងមាសបើស្គាល់ពីសន្តានរបស់គ្រួសារលាវតើគេអាចយកអ្នកនាងធំគ្រួសារលាវទៀតទេដូច្នេះកាន់តែមិនអាចឲ្យឯងរស់ចាក់ចេញពីទីនេះម្ចាស់សំណាក់អាម្នាក់នេះចេះក្បាច់គុណខ្លះប្រញាប់ហៅអ្នកខ្លាំងបធានមិនមកចាប់ខ្លួនវាទៅបាទកូនចៅបធានមិនលោកអាចបញ្ជាកូនចៅបធានមិនបានគិតថាខ្ញុំបញ្ជាមិនបានទេកូនចៅបធានមិនគេអាចបញ្ជាកូនចៅបធានមិនបានដែរឯងជាអ្នកណាថាទៅមើលខ្ញុំជាអ្នកណា ស្លាកបញ្ជាធានមិន គឺជាមេបធានមិនមិនអាចទេលោកជង្គង់ស្លាកបធានមិនអាចបញ្ជាកូនចៅបទាំងអស់ឥឡូវជឿហើយឬនៅខ្ញុំមិនជឿទេទាំងអស់នេះជាវិជាធ្មប់របស់ឯងមិនអាចបញ្ជាក់ថាស្លាកបញ្ជាពិតឬคล้ายៗខ្ញុំចូលបធានមិនរាប់សិបឆ្នាំហើយមនុស្សក្នុងបធានមិនស្គាល់ខ្ញុំសឹងតែគ្រប់គ្នាប៉ុន្តែពួកគេទាំងនេះខ្ញុំមិនស្គាល់សូម្បីតែម្នាក់ម្ចាស់សំណាក់លោកចង់បានន័យថាពួកគេទាំងនេះคล้ายៗទេសូម្បីគេក៏คล้ายៗហ៊ាននិយាយថាកាត់ក្តីគ្រួសារយើងឥឡូវសូម្បីស្លាកបញ្ជាឯងក៏คล้ายៗឯងចង់កាត់ក្តីដល់របៀបណា ស្មានថាជានាគឆ្លងសមុទ្រមិននឹកស្មានថាគ្រាន់តែជាកំពឹសបង្កងទុនខ្សោយលោកតាសាំងលៀងមិនមែនមនុស្សបន្លំទេទាំងអស់គ្នាល្មមភ្ញាក់រលឹកហើយពុំនោះទេគ្រួសារលាវពិតជាចាប់មិនខានឯងទេមិនព្រមភ្ញាក់រលឹកឯងរួមដៃជាមួយអ្នកក្រៅមកសម្ដែងចង់ផ្ដួលគ្រួសារលាវយើងដើម្បីឯងបានសិទ្ធិអំណាចចំជាពឹសពុលមែនគួរតែសម្លាប់ចោលថាខ្ញុំល្ងងក៏បានឈួតក៏បានតែអ្នកទាំងអស់គ្នាដឹងទេថាគេជាអ្នកណាគេជា គំនិតមនុស្សម្នាក់ម្នាក់បីដូចជាភ្នំបើពួកគេមិនជឿនាងនាងនិយាយស្អីក៏អត់ប្រយោជន៍ដែរប៉ុន្តែមានវិធីងាយស្រួលយល់ជាងនេះទៅទៀតហើយឈិនហ្វាងជឺមកជួបខ្ញុំភ្លាមបធានមិនក្នុងចំណោមអ្នកការពារទាំង36មានឈិនហ្វាងជឺម្នាក់ដែរដឹងថាខ្លួនឯងកំពុងនិយាយពីអ្វីទេទោះបីយើងជួបបុកគេក៏ត្រូវតែអោនក្បាលគ្រប់គេដែរឯងហ៊ានបញ្ជាហៅឲ្យគេមកជួបឯងមិនខុសទេខ្ញុំចង់ឲ្យគេមកជួបខ្ញុំភ្លាមឯងបន្លំស្លាប់បញ្ជាមានទោសត្រូវស្លាប់ឥឡូវឯងហ៊ានប្រមាថអ្នកការពារបធានមិនចង់ស្លាប់តែពូជមែនទេមិនលឺខ្ញុំនិយាយអ្វីទេហ៎ហៅឈិនហ្វាងជឺមកទីនេះភ្លាមបាទសម្ដែងល្ខោនដល់កម្រិតនេះពិតជាធ្វើឲ្យភ្ញាក់ផ្អើលមែនមិនខ្វល់ថាឯងសម្ដែងឬអត់ឆាប់ប្រគល់បញ្ជីនៅក្នុងដៃរបស់ឯងមកឲ្យយើងភ្លាមប្រហែលជាយើងអាចទុកផ្លូវរស់ឲ្យឯងខ្លះឲ្យមិនបានក្នុងបញ្ជីនេះមានកត់ត្រាទោសកំហុសរាប់សិបឆ្នាំរបស់គ្រួសារលាវមិនអាចឲ្យបាត់សំបីតែមួយទំព័រចំជាមិនស្គាល់ងាប់មែនកូនចៅបធានមិនប្រញាប់ឡើងទៅចាប់អាចង្រៃនេះទៅចិញ្ច្រាំឲ្យម៉ត់បាទពួកឯងចង់ស្លាប់មែនទេឆាប់ថយចេញទៅឆ ឆាប់ថយចេញភ្លាមលោកម្ចាស់ឈិនលោកម្ចាស់ចង់ធ្វើស្អីនឹង លោកម្ចាស់ឈិនដូចជាខឹងខ្លាំងណាស់ប្រកាសជាមានអ្នកណាបន្លំស្លាក់បញ្ជាមេបកហើយលោកម្ចាស់គឺម្នាក់នោះចូលមកអុកលុកគ្រួសារលាវបន្លំស្លាក់បញ្ជាមេបកធានមិនបន្លំខ្លួនជាមេបកធានមិនគេ បិទមាត់ឈិនហ្វាងជឺសូមគោរពលោកមេបកក្រោកឡើងមកឈិនហ្វាងជឺមនុស្សគ្រួសារលឺទាំងអស់នេះមិនជឿឋានៈរបស់ខ្ញុំសង្ស័យលើខ្ញុំកាត់ក្តីពួកគេដោយប្រើអំណាចចង់សម្លាប់ឲ្យខ្ញុំខ្លាយទៅជាផេះទម្លាក់ចូលសមុទ្រលោកចង់ស្លាប់ជាមួយគេទេខ្ញុំមិនហ៊ានទេអេលោកម្ចាស់ឈិនលោកច្រឡំមនុស្សហើយវាគ្រាន់តែជាមនុស្សតូចទាបប៉ុណ្ណោះមិនបានខ្លាយជាមេបកធានមិន មេបកធានមិនមានអំណាចប៉ុណ្ណាគ្រប់គ្រងធានមិនដឹកនាំចក្រវាលមិនមែនត្រឹមមនុស្សតូចទាបអាចប្រៀបបានឡើយលោកម្ចាស់លោកងើបមុខឡើងមើលគេម្ដងទៀតអូ ចង់និយាយថាខ្ញុំមានភ្នែកមិនស្គាល់មនុស្សនិយាយថាលោកម្ចាស់ឋានៈតូចទាបគ្រាន់តែជាសម្រាមគ្រួសារលឺអាចយកដៃបាំងមេឃអាចធ្វើអ្វីបានតាមចិត្តមែនទេបើកភ្នែកមើលឲ្យច្បាស់ទៅពួកឯងកំពុងប្រមាថលោកបេបកធានមិនហើយ មិនអាចទេរឿងអីគេជាមេបកធានមិនលីវយូយិននាងជាកូនឥតខាន់ស្លាត្រូវយើងជន់ជាប់ដីតាំងពីតូចឥឡូវមិនក៏តោងមេបកធានមិននាងជាស្រីថោកទាបគួររៀបការជាមួយអ្នកក្រទៅត្រូវនាងស្រីចង្រៃហ៊ានទះកំភ្លៀងយើងមែនខ្ញុំកូនឥតខាន់ស្លាជាកំហុសខ្ញុំមែនទេម្ដាយខ្ញុំស្លាប់ចោលបានច្រើនឆ្នាំមុននេះផ្ញើខ្លួនតាមរបងគ្រួសារលាវខ្ញុំតែងយកចិត្តនាងគ្រប់ពេលព្រោះចង់ឲ្យមានថ្ងៃមួយអ្នកទាំងអស់គ្នាចាត់ទុកខ្ញុំជាគ្រួសារតែមួយប៉ុន្តែអ្នកផ្ទះនេះទុកខ្ញុំត្រឹមជាស្មៅប៉ុណ្ណោះជាពិសេសគឺឯងតាំងពីដើមមកឯងតែទទួលបានអ្វីដែលល្អជាងដណ្ដើមគ្រប់យ៉ាងពីខ្ញុំទៅតែម្ដងនេះខ្ញុំមិនឲ្យឯងទៀតឡើយសុភមង្គលខ្ញុំត្រូវនៅក្នុងដៃខ្ញុំខ្លួនឯងឯងពិតជាយល់ថាបានតោងត្រឹមមេបធានមិនប៉ុណ្ណឹងអាចសង្កត់ក្បាលខ្ញុំបានណាខ្ញុំត្រូវរៀបការជាមួយអ្នកកាន់បញ្ជីក្រាំងមាសដឹងថាអ្វីជាអ្នកកាន់បញ្ជីក្រាំងមាសទេដៃកាន់ក្រាំងមាសមានន័យស្មើច្បាប់ទេវតាអំណាចនិងឋានៈគេត្រូវខ្ពស់ជាងមេបធានមិនដែលឈរក្បែរឯងមិនដឹងជាប្រមាណដងខ្ញុំប្រាប់ឯងចុះខ្ញុំនៅតែអាចសង្កត់ក្បាលឯងដដែល មិនខុសទេត្រឹមតែជាមេបធានមិនមានស្អីអស្ចារ្យទៅមិនអាចធ្វើអ្វីគ្រួសារលឺយើងបានទេចាំដល់ពេលអ្នកកាន់ក្រាំងនេះបង្ហាញខ្លួននៅជីងឆឹងនគរនេះនេះនៅតែជារបស់គ្រួសារលឺយើងឯងសើចស្អីខ្ញុំសើចចំពោះគ្រួសារលឺល្ងងខ្លៅដំបងស្មានថាគ្រួសារលឺធ្វើបាបតែអ្នកទុនខ្សោយមានអំណត់អួតកេងក្អាងប៉ុន្តែមើលទៅអ្វីដែលគ្រួសារនេះជំនាញបំផុតគឺយល់សពទាំងថ្ងៃខ្ញុំនិយាយហើយថាអ្នកកាន់ក្រាំងមាសមិនគាំទ្រគ្រួសារដែលគ្មានគុណធម៌ទេលោកម្ចាស់គ្រួសារលឺខ្ញុំបំពេញលោកខ្ញុំអាចសុំទោសលោកបានក៏អាចមានសំណងជូនលោកបានចាំបាច់អីផ្ដាច់ផ្លូវគ្រួសារលឺយើងអ្នកផ្ដាច់ផ្លូវគ្រួសារលឺមិនមែនខ្ញុំទេគឺលោកខ្លួនឯងហ្នឹងគឺវិញ្ញាណអយុត្តិធម៌ដែលស្លាប់ក្រោមដៃលោកលោកមិនដឹងថាខ្លួនឯងខុសសោះអស់លោកមិនហ៊ានទទួលកម្មដែលខ្លួនបានធ្វើមនុស្សដូចអស់លោកគួរដាក់ទោសយ៉ាងម៉េចទើបសមដូច្នេះមានតែផ្លូវស្លាប់ទេត្រកូលជាងគិតថាខ្លួនឯងជានរណាចាំឲ្យច្បាស់ទីនេះគឺជាជាងហៃទោះបីលោកឯងជាមេបកធានមិនលោកគិតថាអភិជននៅជាងហៃហុកពោះគ្រប់គ្នាមែនទេពួកយើងក៏អាចសម្លាប់ឯងបានដូចគ្នាគ្រួសារលឿននៅតែអាចមានឈ្មោះក្នុងក្រាំងមាសពួកយើងនៅតែអាចថ្កុំថ្កើងដដែល មិនខុសទេអស់លោកនៅទីនេះឲ្យតែអ្នកណាព្រមចាត់ការគេគ្រួសារលាវធានាឲ្យជីវិតខ្ពង់ខ្ពស់ អស់លោកនៅស្ទះស្ទើអ្វីទៀតជីវិតខ្ពង់ខ្ពស់ស្ថិតក្នុងដៃខ្លួនឯងហើយរួមគ្នាផ្ដួលតកូលជាងនេះចូលរួមជាមួយគ្រួសារលីវគ្រួសារវាងខ្ញុំចូលរួមមុនគេខ្ញុំចូលរួមដែរឲ្យតែគ្រួសារលីវគោរពតាមពាក្យសន្យា ខ្ញុំក៏ចូលរួមដែរយើងរុងរឿងជាមួយគ្នា ខ្ញុំចូលរួមដែរ ចូលរួមចូលរួមចូលរួម កំងបាយខົບខិតសាងអាក្រក់ល្អខ្ញុំសួរអស់លោកនេះជាចម្លើយដែលគ្រួសារលឺផ្ដល់ឲ្យខ្ញុំចុងក្រោយត្រូវទេ អធិស្ឋានអ្នកណាឲ្យលោកឯងមានឋានៈត្រឹមជាមេបកធានមិនបើប្រៀបជាមួយអ្នកកាន់ក្រាំងមាសនិងច្បាប់ទេវតាលោកឯងនៅអន់ឆ្ងាញ់ណាស់ ក្នុងភ្នែកខ្ញុំលោកឯងគ្រាន់តែជាមនុស្សចោលមកសៀតប៉ុណ្ណោះ ល្អល្អគ្រួសារលីវមិនធ្វើឲ្យពួកគេអស់សង្ឃឹមមែនចុះលោកវិញអ៊ីសាំងយើលោកជាម្ចាស់សំណាក់ធានមិននៅរាជធានីខ្ញុំចង់ដឹងថាលោកសម្រេចចិត្តយ៉ាងម៉េចដែរម្ចាស់សំណាក់អ៊ីឲ្យតែលោកចូលរួមជាមួយគ្រួសារលីវខ្ញុំធានាការពារលោកនៅចំពោះមុខអ្នកកាន់បញ្ជីក្រាំងមាសឲ្យធ្វើជាមេបកថ្មីអរគុណលោកម្ចាស់លីវហើយកុំបារម្ភខ្ញុំជាសម្ព័ន្ធមិត្តរបស់គ្រួសារលីវរហូតនឹងអ៊ីសាំងយើជនក្បត់ឯងនេះលោកម្ចាស់ឈិនអ្នកណាបោះចោលឱកាសភ្ជាប់ចំណងជាមួយអ្នកកាន់បញ្ជីក្រាំងមាសក្លាយជាមិត្តអ្នកកាន់ក្រាំងមាសបីដូចមានខ្សែទេវតាអញ្ចឹងមានមិត្តទេវតាអាចធ្វើអ្វីក៏បានលោកក៏ជាអ្នកការពារច្បាប់រាប់សិបឆ្នាំឬមួយក៏លោកមិនចង់បានឋានៈខ្ពង់ខ្ពស់ជាងនេះទេអនាគតរុងរឿងស្ថិតនៅចំពោះមុខលោកហើយលោកម្ចាស់ឈិនលោកអាចយកបានគ្រប់ពេលវេលាសត្វទាមិនអាចឡើងទ្រើងមែនឈិនហ្វាងជឺខ្ញុំយល់ថាស្មោះត្រង់បម្រើបក្សធានមិនសាងគុណសម្បត្តិរាប់មិនអស់តែមកដល់ពេលនេះខ្ញុំមានកំហុស3យ៉ាងទី1មើលមិនឃើញមុខមាត់ពិតរបស់ជនក្បត់តាន់ពេលវេលាទី2មិនបានលាតត្រដាងទោសកំហុសគ្រួសារលីវឲ្យបានឆាប់ទី3បណ្ដោយឲ្យមនុស្សចោលម៉ាស៊ីនទាំងអស់នេះប្រមាថម្ចាស់ខ្ញុំ យ៉ាប់ហើយម្នាក់នេះយ៉ាប់ហើយទាំងអស់គ្នាសម្លេះម្នាក់នេះចោលសិនទៅចាំចាត់ការមេបាក់នោះតាមក្រោយឆាប់ចូលភ្លាមអ្នកណាមិនភ្ញាក់រលឹកត្រូវតែស្លាប់មកមានចង់អរុនដើមឈើខ្ញុំសុកចិត្តនៅស្ងៀមមិនធ្វើអ្វីគ្រាន់តែចង់ដឹងថានៅមានសម័យសង្អាមមិនស្គាល់ងាប់ប្រមាណក្បាលទៀតខ្ញុំចង់ដឹងថានៅទីនេះមានអ្នកណាដែលគ្មានកំហុសប៉ុន្តែតាមខ្ញុំមើលដង្កូវសម័យទាំងអស់សុទ្ធតែមានចិត្តក្បត់គ្មានអ្នកណាស្គាល់កំហុសខ្លួនឯងទេជាងសាំងលីវឯងគិតមើលឲ្យច្បាស់គ្រួសារលីវយើងនិងអ្នកកាន់ក្រាំងមាសភ្ជាប់ពាក្យគ្នារួចហើយឯងប៉ះពាល់ពួកយើងឯងមានតែផ្លូវស្លាប់មួយប៉ុណ្ណោះទោះជាយ៉ាងណាពួកយើងមានជាប់ខ្សែរាជវង្សដែរទោះបីមានទោសអ្នកដែលមានសិទ្ធិប៉ះពាល់ពួកយើងគឺមានតែអ្នកកាន់ក្រាំងមាសមិនមែនជាមេបក្សធានមិនតូចតាចដូចឯងទេទុកឱកាសឲ្យលោកឯងជាលើកចុងក្រោយឲ្យតែលោកឯងបំភ្លេចរឿងថ្ងៃនេះចោលខ្ញុំអាចសុំអ្នកកាន់ក្រាំងមាសបញ្ចូលឈ្មោះឯងក្នុងក្រាំងមាសបានមួយម៉ាត់ណាក៏គំរាមមួយម៉ាត់ណាក៏ប្រមាថដល់ដំណាក់កាលនេះហើយធ្វើមើលតែខ្លួនឯងមានអំណាចធំធេងទៀតមិនភ្ញាក់រលឹកជាមួយកំហុសខ្លួនឯងសោះបែបលែងមានធម្មព្យាបាលហើយខ្ញុំមានតែបំផ្លាញចោលតែម្ដងសាំងលីស៊ូយៀនដល់ពេលនេះហើយនាងចង់វល់ឲ្យពួកគេទៀតឯងបាត់តែពួកគេក្បត់ខ្ញុំយ៉ាងណានៅតែជាគ្រួសារខ្ញុំខ្ញុំមិនអាចបើកភ្នែកមើលពួកគេស្លាប់ទេមិនបាច់សម្ដែងធ្វើចិត្តល្អទេឯងដឹងថាគេមិនហ៊ានប៉ះពាល់ពួកយើងទៅបានជាចង់រកច្រកចេញកុំឲ្យខ្មាស់គេល្បិចអន់បែបនេះបាត់មាត់ទៅសាំងលីខ្ញុំមិនគួរទាមទារអ្វីច្រើនទេប៉ុន្តែយើងជាប្តីប្រពន្ធកុំនិយាយពាក្យអស់ហ្នឹងខ្ញុំយល់ដល់មុខនាងមិនសម្រាប់ពួកគេក៏បានដែរប៉ុន្តែត្រូវដណ្ដើមយកគ្រប់យ៉ាងទាំងអស់ត្រឡប់មកវិញខ្ញុំត្រូវបំបាក់អំនួតរបស់គ្រួសារលីវដើម្បីកុំឲ្យគេមានខ្នងបង្អែកតទៅទៀតគ្រួក្បាលឯងមានបញ្ហាមែនទេគ្រួសារលីវអាចក្លាយជាអភិជននៅរាជធានីពួកគេពឹងផ្អែកលើការប្រទានពីអ្នកកាន់ក្រាំងមាសឯងគិតថាគ្រាន់តែហាមាត់និយាយប៉ុណ្ណឹងអាចយកគ្រប់យ៉ាងបានហើយមែនទេឲ្យគេនិយាយទៅបើនិយាយប៉ុណ្ណឹងអាចឲ្យគេទទួលបានមុខមាត់ជាមេបក្សធានមិនបានខ្លាំងពួកយើងមិនប្រកាន់ទេត្បិតតែពួកយើងមិនប្រកាន់តែមិនដឹងថាអ្នកកាន់ក្រាំងមាសគិតដូចពួកយើងឬអត់ដូច្នេះយកល្អមេបក្សជាងគិតមើលឲ្យច្បាស់ឡើងវិញទៅបើឯងព្រមលុតជង្គង់សុំទោសពួកយើងថាមិនត្រូវពួកយើងអាចជួយលាក់ការសម្ងាត់នៅចំពោះមុខអ្នកកាន់ក្រាំងមាសបើមិនអញ្ចឹងទេមិនអញ្ចឹងយ៉ាងម៉េចអស់លោកគិតថាខ្ញុំនិយាយលេងសើចមែនទេអ្វីគ្រប់យ៉ាងដែលមាននៅក្នុងគ្រួសារលីវគឺទេវតាជាអ្នកប្រទានទេវតាអាចប្រទានក៏អាចយកវិញបានដែរថ្ងៃនេះបានជាមកដល់ហើយខ្ញុំមានចំនួនទី3មួយទៀតគឺដកយកគ្រប់យ៉ាងពីគ្រួសារលីវដាវទឹកលវាជែកស្អីគេដាវទឹកលវាជែកក្រែងយកទៅទុកនៅផ្ទះហាញ់តាគេអាចបញ្ជាដាវទឹកលវាជែកបានអស់លោកធ្លាប់គិតដែរទេមនុស្សចោលមកសៀតក្នុងភ្នែកអស់លោកមិនត្រឹមតែជាមេបក្សធានមិនគេក៏ជាអ្នកកាន់ក្រាំងមាសដែរអត់ទេមិនអាចទៅរួចទេពេលនេះខ្ញុំមានសិទ្ធិកាត់ក្តីគ្រួសារលីវហើយនៅមិនអាចមិនអាចទេគូដណ្ដឹងរបស់លេងយូយៀនមិននឹងអាចជាអ្នកកាន់បញ្ជីក្រាំងមាសអ្នកកាន់ក្រាំងមាសអត់ទេអ្នកកាន់ក្រាំងមាសលោកជាគូដណ្ដឹងខ្ញុំច្បាស់ណាស់មិនក៏លោកជួយគេទៅវិញខ្ញុំមិនមែនជួយគេទេខ្ញុំគ្រាន់តែរកយុត្តិធម៌ខ្ញុំជួយមនុស្សដែលធ្លាប់ត្រូវគ្រួសារលីវធ្វើបាបម្យ៉ាងទៀតគូដណ្ដឹងខ្ញុំក៏មិនមែននាងដែរហេតុអីទៅលេងយូយៀន គ្រាន់តែជាស្រីថោកទាបជាកូនឥតខាន់ស្លាលីវហ្វាងហ្វីខ្ញុំជាអ្នកនាងធំក្នុងគ្រួសារលីវខ្ញុំមានសិទ្ធិដោយសារមានលិខិតភ្ជាប់ពាក្យជាចំណងលីវយូយិនមានកន្លែងណាលើខ្ញុំទេដោយសារគេគោរពសន្យាតាំងពីដំបូងដោយសារគេមានចិត្តស្លូតបូតស្មោះត្រង់ដោយសារគូដណ្ដឹងខ្ញុំទេវតាភ្ជាប់ជាមួយលីវយូយិនយូរហើយមិនអាចទេមិនមែនទេមិនមែនអញ្ចឹងទេគឺនាងគឺនាងនាងដណ្ដើមគូដណ្ដឹងរបស់យើងដណ្ដើមកិត្តិយសដណ្ដើមអ្វីអ្វីគ្រប់យ៉ាងប៉ាប៉ាជួយខ្ញុំផងតើឆាប់បិទមាត់ទៅលោកម្ចាស់ពួកខ្ញុំគ្រាន់តែឆេះឆាវមួយពេលពួកខ្ញុំព្រមទទួលពិន័យប៉ុន្តែបើលោកម្ចាស់ចង់រៀបការជាមួយលីវយូយៀនយើងខ្លាចជាគ្រួសារតែមួយហើយចាំបាច់ទៅប្រកាន់ច្រើនធ្វើអីទុកឱកាសឲ្យគ្រួសារលឺម្ដងទៅពួកយើងប្រកាសជាកែតម្រូវទោសកំហុសគ្រប់យ៉ាងទទួលកំហុសគិតថាអាចរួចខ្លួនមែនទេព្រមទទួលទោសអាចចាប់ផ្ដើមសាជាថ្មីមែនទេចាត់ទុកច្បាប់ទេវតាជាអ្វីជារឿងលេងសើចឯងខ្ញុំត្រៀមចំនួន3យ៉ាងសម្រាប់គ្រួសារលីវទី1ចំនួនថ្ងៃចម្រើនអាយុទី2ស្លាកកាត់ទោសអស់លោកមិនព្រមទទួលចំនួនទី3អស់លោកចង់ទទួលក៏ទទួលមិនទទួលក៏ត្រូវតែទទួលចំនួនទី3បំបាក់ដាវផ្ដាច់ព្រលឹងចំនួនទី3បំបាក់ដាវផ្ដាច់ព្រលឹងលោកម្ចាស់បំផ្លាញដាវទឹកលវាជែកដើម្បីផ្ដាច់និស័យទាំងអស់កំទេចដាវទឹកលវាជែកខ្ទេចហើយគ្រួសារលីវយើងចាប់ហើយតាលោកម្ចាស់បំផ្លាញដាវទឹកលវាជែកហើយគ្រួសារលីវយើងក៏ត្រូវចាប់ដែរលោកឈប់ត្រឹមនឹងទៅមិនតាន់គ្រប់ទេខ្ញុំនិយាយហើយត្រូវតែបំបាក់អំនួតគ្រួសារលីវកំទេចក្នុងបង្អែកចោលទាំងអស់នេះទើបតែចាប់ផ្ដើមទេឆិនហ្វាងជឺលោកម្ចាស់ចាប់ពីថ្ងៃនេះទៅដកសិទ្ធិអំណាចគ្រប់យ៉ាងរបស់គ្រួសារលីវនៅក្នុងបក្សធានមិនរឹបអូសទ្រព្យសម្បត្តិទាំងអស់បាទអស់លោកអញ្ជើញចំណែកឯងវិញលោកម្ចាស់ខ្ញុំដឹកខុសហើយលោកម្ចាស់ក្បត់នឹងបក្សធានមិនក្នុងនាមជាមេបក្សធានមិនពិន័យឯងសម័យសង្អាពូកែសម្ដែងសម្ដែងជាអ្នកកាន់ក្រាំងមាសនៅជាងហៃចំឥឡូវមកសម្ដែងជាមេបក្សធានមិនទៀតអ្នកណាឲ្យឯងថ្លើមធំយ៉ាងនេះទៅអ្នកណាគេមកទៀតហើយសូម្បីពួកយើងក៏មិនស្គាល់ហ៊ានបន្លំខ្លួនធ្វើជាអ្នកកាន់បញ្ជីក្រាំងមាសបន្លំជាលេខរៀងទី2ក្នុងក្រាំងមាសឆាងសុនអ៊ីលេខរៀងទី3ស៊ឺធូឆាងឈីងលេខរៀងទី4ហួងភូឡុងទៅស្ដេចស្រីដាវទេពនគរខាងជើងស្ដេចនាគជាប់ឈ្មោះជាអ្នកខ្លាំងទាំង3ក្នុងបញ្ជីក្រាំងមាសប្រជុំជុំគ្នានៅរាជធានីពួកយើងមកថ្ងៃនេះដើម្បីបកអាក្រាតមុខមាត់ពិតរបស់គេដើម្បីការពារអំណាចអ្នកកាន់ក្រាំងមាសម្នាក់ដែលឈរនៅចំពោះមុខនេះគ្រាន់តែជាមនុស្សតូចទាបមកពីជាងហៃមិនមែនអ្នកកាន់បញ្ជីក្រាំងមាសទេកាន់តែមិនមែនជាមេបក្សធានមិនដូចនេះខ្ញុំអាចបញ្ជាក់បានជាងសាំងលីវយើងត្រឡប់មកពីជាងហៃវិញដើម្បីបកអាក្រាតមុខមាត់คล้ายៗរបស់ឯងថ្ងៃនោះឯងបន្លំជាអ្នកកាន់បញ្ជីក្រាំងមាសរៀបចំពិធីតែងតាំងទេវតាបោកប្រាស់មនុស្សគ្រប់គ្នាប៉ុន្តែសម្ដេចមកដល់ភ្លាមលាតត្រដាងការភូតកុហករបស់ឯងឥឡូវនេះយើងនឹងសងនៅការប្រមាថទៅឯងវិញទ្វេជា10ជា100ដងយើងនឹងឲ្យឯងរងនៅការឈឺចាប់វិញជាងសាំងលីវមានសាក្សីនៅទីនេះមានអ្វីចង់និយាយទៀតទេនិយាយស្អីនិយាយថាអស់លោកល្ងងខ្លៅឬនិយាយថាអស់លោកមានភ្នែកអត់ប្រស្រីជាប់ឈ្មោះក្នុងក្រាំងមាននឹងគេដែរបែរជាជឿសម្ដីមនុស្សថោកទាបប្រមាណអ្នកចោទប្រកាន់ថាខ្ញុំបន្លំខ្លួនមិនដឹងថាក្នុងខ្លួនខួរក្បាលលោកប្រហើនឯងមិនត្រឹមតែបន្លំខ្លួនថែមទាំងសង្ស័យពួកយើងចំជាក្អេងក្អាងប្រហើនខ្លាំងមែនបើខ្ញុំកុហកអស់លោកមែនរឿងអីខ្ញុំអាចដកដៃទឹកលវាជែករឿងអីខ្ញុំអាចបញ្ជាអ្នកការពារបក្សធានមិនខ្ញុំដឹងហើយគឺលីយូយៀនគេធ្លាប់លួចដាវទឹកលវាជែកទៅគេអាចធ្វើអីម្យ៉ាងចំពោះដាវទឹកនៅមានឆិនហ្វាងជឺទៀតគេមិនពេញចិត្តខ្ញុំមិនពេញចិត្តនឹងគ្រួសារលីវទើបរួមដៃជាមួយអាចង្រៃម្នាក់នេះបន្លំធ្វើជាមេបក្សធានមិននិងអ្នកកាន់ក្រាំងមាសក្នុងគោលបំណងកម្ចាត់ពួកយើងចោលដើម្បីគ្រប់គ្រងបក្សធានមិននៅរាជធានីពួកឯងចំជាល្បិចជ្រៅមែនតែគួរឲ្យស្ដាយសម្ដេចអញ្ជើញមកដល់ទីនេះឧបាយកលពួកឯងមិនអាចបានសម្រេចទេ គ្រប់យ៉ាងលាតត្រដាងការពិតចង់បន្លំខ្លួនទៀតមិនបានទេបញ្ញាប់លុតជង្គង់ទម្លាក់អាវុធចុះរួចទៅសុំទោសអ្នកកាន់បញ្ជីក្រាំងមាសទៅ ឥឡូវចង់កាត់ដៃជើងពួកឯងចោលក៏បានដែរឯងចង់ធ្វើអីចឹងអ៊ីហ្វានខ្ញុំទុកពេលឲ្យឯង3ថ្ងៃឯងបែរជាមករកសេចក្តីស្លាប់ដល់ខ្លួនឯងចឹងអ៊ីហ្វានខ្ញុំធ្លាប់ប្រាប់ថាទុកពេលឲ្យឯង3ថ្ងៃដើម្បីឲ្យឯងនាំអ្នកបញ្ជាក្រោយក្នុងបំផ្លាញគ្រួសារជាងមកទទួលទោសចំពោះមុខខ្ញុំពុំនោះទេឯងនឹងត្រូវស្លាប់ដោយព្រះអគ្គីឥឡូវនៅសល់1នាទីទៀតដល់ពេលវេលាកំណត់3ថ្ងៃឯងមិននាំអ្នកបញ្ជាក្រោយក្នុងមកហ៊ានប្រហើនចំពោះមុខខ្ញុំទៀតយ៉ាងម៉េច1នាទីចុងក្រោយក៏ខ្ញុំមិនរងចាំដែរលោកម្ចាស់ជួយខ្ញុំផងហ៊ានធ្វើប្រទេសផ្ដាស់នៅចំពោះមុខខ្ញុំចង់ស្លាប់ហើយមិនក៏អញ្ចឹងហេតុអីក្នុងចិត្តពូកញ្ជ្រោលតែដោះដៃមិនបានឆាប់លែងមនុស្សមិនអញ្ចឹងយើងសម្លាប់ឯងចោលបើឯងមិនបន្លំជាអ្នកកាន់បញ្ជីក្រាំងមាសធ្វើឲ្យអ្នកកាន់ក្រាំងមាសពិតខឹងខ្លាំងបើយើងនាំឯងទៅទទួលទោសពេលនេះប្រហែលជាអាចស្លាប់បាត់ហើយឆាប់លែងយើងភ្លាមទៅជាងសាំងលាវគិតថាខ្លួនឯងពូកែខ្លាំងណាស់មែនទេថ្ងៃនេះមានលោកម្ចាស់ទាំង3ការពារយើងឯងអាចធ្វើឲ្យយើងបានម្យ៉ាងទៀតថ្ងៃនេះយើងឈរនៅកន្លែងនេះប៉ុន្តែឯងមិនអាចទាគំនុំដណ្ដើមប្រពន្ធសម្រាប់គ្រួសារបានទេយើងមិនធ្វើអីឯងមិនមែនដោយសារយើងមិនហ៊ានទេប៉ុន្តែយើងខ្លាចប្រឡាក់ដៃយើង1នាទីដល់ហើយ3 2 1 1ឯងបំភ័យយើងយើងអត់អីទេលោកម្ចាស់លោកម្ចាស់ជួយជាផងស្នៀបកំពេចកំប៉ុងហ៊ានយកមកប្រើនៅចំពោះមុខយើងអរគុណលោកម្ចាស់នេះគ្រាន់តែជាល្បិចឯងបោកប្រាស់គេប៉ុណ្ណោះអស់ចិត្តហើយនៅអាគីឈូកក្រហមកាលពីផលកម្មទូជាប់ឈ្មោះលេខ2ក្នុងក្រាំងមាសក៏មិនអាចផលិតភ្លើងបានដែរចឹងអ៊ីហ្វានយើងទុកពេលឲ្យឯងជាលើកចុងក្រោយប្រាប់ពីអ្នកបញ្ជាក្រោយខ្នងបើមិនចឹងទេកុំចង់គំរាមយើងបន្តទៀតមានលោកម្ចាស់ទាំងអស់នៅទីនេះថ្ងៃនេះឯងត្រូវតែស្លាប់ល្បិចបោកបញ្ឆោតក្មេងដូចលោកឯងចង់កុហកគ្រួសារលីមិនបានទេរឿងកាត់ឡើងទាំងប៉ុន្មានយើងត្រូវរកយុត្តិធម៌មកវិញនាងឯងក៏អញ្ចឹងដែរគ្រាន់តែចង់ឈ្នះខ្ញុំប្រើអស់គ្រប់វិធីសាស្ត្រគួរឲ្យស្ដាយអ្វីដែលខ្លាញ់ខ្លាយនៅតែខ្លាញ់ខ្លាយមន់ព្រៃមិនអាចខ្លាចជាសត្វហង្សទេនិយាយអស់ហើយនៅឯងរស់ឆ្អែតហើយនៅល្អមេតាថតដែលយើងប្រគល់ឲ្យឯងដល់កំណត់ហើយឱកាសក៏ប្រើរួចរាល់មិនក៏អញ្ចឹងអូមិនឆាប់ជួយគ្នាមកពួកយើងមានឈ្មោះក្នុងក្រាំងមាសក៏មិនអាចទប់ទល់នឹងគេបាននេះជាអាគមបិសាចមកពីណាអាគមបិសាចអ្នកឯងមិនធ្លាប់ឃើញវិជាទេវតាបើចង់ចោទថាអាគមបិសាចមនុស្សដែលមិនធ្លាប់ស្គាល់ចាត់ទុកថាបោកប្រាស់កោតតែអាចរស់នៅបានប្រមាណ100ឆ្នាំជាប់ឈ្មោះក្នុងបញ្ជីក្រាំងមាសហេតុអីមិនចេះបែងចែកខុសត្រូវសខ្មៅមើលទៅសប្តាហ៍ថ្ងៃនេះគួររៀបចំវិន័យត្រូវតែជាមនុស្សចេះប្រើខួរក្បាលថោកទាបគិតថាឯងប្រើវិជាបិសាចអាចបំបិតសាក្សីអាចលាក់បាំងសាវតាឯងជាជនបោកប្រាស់បានមែនទេថ្ងៃនេះយើងត្រូវនាំខ្លួនឯងទៅទទួលទោសនៅមុខអ្នកកាន់ក្រាំងមាសតើតែធ្វើអញ្ចឹងទើបអ្នកកាន់ក្រាំងមាសលែងខឹងទើបបញ្ញាប់បាក់កំពីតែងតាំងទេវតាតាមពិតមករករឿងខ្ញុំដោយសាររឿងបន្តិចបន្តួចសោះមិនហៅថាបន្តិចបន្តួចដឹងថាបញ្ជីក្រាំងមាសបង្កប់អត្តន័យអីទេរាប់ពាន់ម៉ឺនឆ្នាំមកហើយក្រាំងមាស1000ឆ្នាំបើកម្ដងសប្តាហ៍ថ្ងៃក្រាំងមាសពជាពេលបាក់7ថ្ងៃដល់គ្មានហេតុផលបង្អាក់និស័យទេវតាបំផ្លាញអាកាសយើងឡើងឋានសួគ៌តើតែមានឈ្មោះ10នាក់ក្នុងក្រាំងមាសទទួលស្គាល់ដោយឋានសួគ៌ទើបយើងអាចឆ្វេងយល់ពីក្បាច់ដាវបន្តទៀតខ្លាចជាអ្នកកាន់ដាវទេពលេខ1តើតែជាប់ឈ្មោះទាំង10ក្នុងក្រាំងមាសទើបមានការប្រទានពីទេវតានគរខាងត្បូងទើបរុងរឿងម៉ឺនឆ្នាំអ្វីទាំងអស់នេះឯងជាអ្នកបំផ្លាញឱកាសនគរខាងត្បូងថ្ងៃនេះយើងត្រូវចាប់ឯងឲ្យបានបាច់និយាយច្រើនចាប់វាទៅអានល្អិនដំបងគិតថាមិនចង់វាយមនុស្សតែបើឯងតដៃយើងនឹងសម្លេះឯងចោលអើតកូលជាងសម្ដែងមានចិត្តករណាធម៌ប៉ុន្តែឯងនៅតែក្អេងក្អាងលោកម្ចាស់ចង់ចាត់ការមនុស្សចោលមកសៀតបែបនេះដាច់ខាតកុំបន្ធូរដៃ បើឯងមិនព្រមឲ្យចាប់តាមសម្រួលកុំបន្ទោសយើងដាច់ធម៌មេត្តានិយាយច្រើនពេកហើយចង់ងាប់ហើយនេះជាអំណោយរបស់ជើងខ្លាំងក្នុងក្រាំងមាសពិតជាកក្រើកមេឃដីមនុស្សបោកប្រាស់អាចធ្វើឲ្យអ្នកខ្លះបញ្ចេញស្នាដៃចាត់ទុកជាសំណាងគេហើយប្រយ៉ាងមិនក៏អញ្ចឹងមិនក៏អញ្ចឹងវាជាមនុស្សបោកប្រាស់មិនអាចទប់ទល់នឹងការវាយប្រហារពីសម្ដេចមិនអាចទេមេបធានមិនក៏មិនអាចមានសមត្ថភាពខ្លាំងដល់ម្លឹងដែរកម្លាំងប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេថ្វីដៃសម្ដេចសូម្បីជនបោកប្រាស់ម្នាក់ក៏ចាត់ការមិនបានតាមមើលអ្នកជាប់ឈ្មោះលេខ2ក្នុងក្រាំងមាសគួរថយសិនបិទមាត់អាចចង្រៃដំបងចង់ទុកជីវិតឲ្យឯងប៉ុន្តែឯងមិនស្គាល់ល្អអាក្រក់ធ្វើឲ្យយើងអាប់អោនមុខមាត់បើអញ្ចឹងទៅហើយកុំបន្ទោសយើងឲ្យសោះបញ្ចេញអស់សមត្ថភាពហើយមែនទេមានកម្លាំងកំហែងតាមមើលខ្ញុំឲ្យតម្លៃគេខ្លាំងពេកហើយអាល្អិតកុំបានចិត្តចាំយើងជួបឯងម្ដងមិនគ្រប់គ្រាន់ទេចង់បើយើងម្នាក់ទៀតត្រកូលជាងជើងខ្លាំងទាំង3រួមគ្នាលោកឯងត្រូវតែស្លាប់ខ្ញុំរស់រាប់សិបឆ្នាំហើយនេះជាលើកទី1ដែលបានឃើញជើងខ្លាំងក្នុងក្រាំងមាសច្រើនអ្នករួមដៃគ្នាអាល្អិតឯងងាប់ដោយមានកិត្តិយសបំផុតនេះហើយជាលទ្ធផលដែលចង់បំបាក់គ្រួសារលឿងយើងអស់ចិត្តហើយនៅនិយាយអស់ចិត្តហើយនៅប៉ុណ្ណឹងគ្រប់គ្រាន់នៅដល់វេនខ្ញុំម្ដងតើឯងជាអ្នកណាដល់ពេលនេះហើយហ៊ានសួរសំណួរបែបល្ងងខ្លៅនេះទៀតឋានៈអាចប្រឌិតបានស្លាប់បញ្ជាធានមិនអាចបន្លំបានតែសមត្ថភាពបង្ហាញចំពោះមុខនេះមិនអាចបន្លំបានទេក៏តែធ្លាប់ជាប់ឈ្មោះក្នុងបញ្ជីក្រាំងមាសក៏តែមានក្បាច់គុណពេញខ្លួនក៏តែព្រោះថាជាអ្នកប្រកាសសច្ចធម៌ផ្ទុយទៅវិញត្រឹមជាពពួកមនុស្សគ្មានភ្នែកសុកចិត្តជឿសម្ដីយងយងប្រមាណម៉ាត់ហ៊ានកំណត់វាសនាស្លាប់រស់របស់គេចាស់សាំងលីវនៅចំពោះមុខលោកម្ចាស់ទាំងអស់គ្នាលោកហ៊ានស្ដីបន្ទោសនាងបាត់មាត់ទៅនាងធ្លាប់និយាយថាគ្រួសារលីវដឹងខុសហើយមនុស្សគ្រប់គ្នាសុទ្ធតែដឹងខុសហើយតាមមើលទៅគ្មានបំណងកែកំហុសទេមិនខ្លាចទទួលទណ្ឌកម្មទេប្រហើននៅចំពោះមុខលោកម្ចាស់ទាំងអស់គ្នាឯងចង់កាត់ក្តីគ្រួសារយើងទៀតមែនទេឯងអស់ចាប៉ុណ្ណាទៅមែនទេប្រាប់ពួកគេទៅតើខ្ញុំមានសិទ្ធិប៉ុណ្ណាគ្រួសារលីវឆាប់ចូលមកនេះឆាប់ទៅអ្នកឈរនៅចំពោះមុខអស់លោកគឺជាមេបធានមិនក៏ជាអ្នកកាន់បញ្ជីក្រាំងមាសលោកជង្គង់សូមគោរពអ្នកកាន់ក្រាំងមាសថាទៅមើលខ្ញុំមានសិទ្ធិកាត់ក្តីគ្រួសារលីវទេលោកម្ចាស់យកដល់មកយូយានទុកឱកាសឲ្យពួកខ្ញុំម្ដងទៅខ្ញុំធ្លាប់ទុកឱកាសរួចហើយប៉ុន្តែគ្រួសារលីវមិនទទួលដល់ខ្លួនឯងគ្រួសារលីវមានអំណួតខ្លាំងណាស់ធ្វើបាបអ្នកទុនខ្សោយប្រឆាំងច្បាប់ទេវតាបើខ្ញុំអនុគ្រោះឲ្យច្បាប់មានតម្លៃអ្វីឈិនហ្វាងជឺបាទលោកម្ចាស់ចាប់ខ្លួនគ្រួសារលីវទាំងអស់បើកសវនាការខុសត្រូវដាក់ទោសមានទោសត្រូវសម្លាប់ទទួលបញ្ជាចំណែកអភិជននៅទីនេះលោកម្ចាស់ពួកខ្ញុំមិនដែលបានចូលរួមជាមួយគ្រួសារលីវទេពួកខ្ញុំគ្មានកំហុសទេពួកខ្ញុំគ្រាន់តែមកចូលរួមពិធីចម្រើនអាយុមិនដែលសាងកំហុសទេអ្នកណានិយាយថាចង់បានអនាគតរុងរឿងម៉ឺនឆ្នាំភ្លេចហើយមែនទេបើចង់ភ្នាល់ត្រូវតែមានហានិភ័យចង់ភ្នាល់ត្រូវតែលះបង់តម្លៃទុកឲ្យលោកចាត់ចែងហើយខ្ញុំយល់ហើយយូយានយើងទៅវិញជូនដំណើរលោកមេប៉ាត្រូវគេប្រមាថហឺភ្លេចហើយឬនៅសាំងលីវមិនអីទេប៉ុន្តែយូយាននាងដឹងទេហេតុអីខ្ញុំមិនបានក្រាំងមាសក្នុងពិធីតែងតាំងទេវតាហេតុអីត្រូវពជាពេល7ថ្ងៃក្រោយឬមួយដោយសារនៅខាងខ្ញុំដោយសារចិត្តទោសៈខ្ញុំមិនទាន់កម្ចាត់ព្រោះត្រូវធ្លាប់គេប្រមាថត្រូវគេក្បត់នៅនឹងមុខគ្រួសារស្លាប់ប្រត់ប្រាស់គ្នាខ្ញុំមិនអាចបើកបញ្ជីក្រាំងមាសបានទៅ ចឹងអ៊ីហ្វានកំពុងត្រូវភ្លើងផ្កាឈូកដុតកម្លោចទោសៈក្នុងចិត្តរបស់ខ្ញុំត្រូវកម្ចាត់ចោលមួយហើយបន្ទាប់មកទៀតគួរធ្វើម៉េចទៅជាងហៃវិញ6ថ្ងៃហើយរាជធានីមិនមិនទាន់លើដំណឹងថាជាងសាំងលីត្រូវចាប់ខ្លួនសាំងលីបំផ្លាញដាវទឹកទាំង4បំផ្លាញវត្ថុតំណាងការភ្ជាប់ពាក្យបើមិនព្រមចាប់ខ្លួនគេពួកយើងប្រកាសជាមិនបានរៀបការជាមួយអ្នកកាន់ក្រាំងមាសបើដូច្នេះគ្រួសារទីងត្រូវចាប់មិនខានគ្រួសារចៅខ្ញុំក៏អញ្ចឹង6ថ្ងៃនេះគ្រួសារធំជាច្រើនព្យាយាមលុបចោលសម្ព័ន្ធជាមួយគ្រួសារចៅស្ដេចត្រាញ់ជុងចៅនៅសល់តែសម្បកក្រៅគ្រួសារយានខ្ញុំក៏ចិត្តរលាយដែរប៉ាខ្ញុំកំពុងសម្រាប់ព្យាបាលនៅពេទ្យឬមួយពិតជាដូចជាងសាំងលីនិយាយនេះជាបណ្ដាសាបណ្ដាសាខ្មោចស្អីសុទ្ធជាការបោកប្រាស់លួចស្ដាប់ពួកយើងនិយាយគ្នាចង់ស្លាប់ហើយហើយលើឲ្យនិយាយរឿងសហការគ្នាទេលួចស្ដាប់ពួកយើងនិយាយគ្នាចង់ស្លាប់ហើយហើយលើឲ្យនិយាយរឿងសហការគ្នាទេសមាគមសានជាងថៃថឹងសុងអ៊ីលេខរៀង9ក្នុងក្រាំងមាសស្ដេចខ្មៅនគរអ៊ីហូលេខរៀងទី9ចំនួនមុនតែចំនួននេះខ្ញុំត្រូវទៅជាប់លេខរៀងទី1យ៉ាងម៉េចមិនជឿឲ្យតែស្ដេចខ្ញុំយើងមកនគរនេះមានអ្នកជួយជ្រោមជ្រែងពីក្រោយត្រឹមបញ្ជីក្រាំងមាសមានអីអស្ចារ្យខ្ញុំអាចមានអំណាចលើសអ្នកកាន់បញ្ជីក្រាំងមាសទៅទៀតលោកនិយាយទាំងអស់នេះមានពាក់ព័ន្ធអីនឹងពួកខ្ញុំអាចចំណាយពេលរាប់ឆ្នាំចេញផុតពីកសែភ្នែកធានមិនរៀបចំក្របអុកនៅនគរនេះតែ3ថ្ងៃមុនត្រូវគេដកចោលក្របអុកដែលលោកនិយាយគឺចាំងអ៊ីហ្វានត្រូវទេគេគ្រាន់ជាក្របអុកមួយប៉ុណ្ណោះក្របអុកដែលខ្ញុំរៀបចំនៅពីពេញនគរនេះរួមទាំងពួកខ្ញុំដែរប្រកាសហើយឲ្យតែយើងសហការគ្នាស្ដេចខ្ញុំយាងមកនគរនេះជាប់ឈ្មោះទី1ក្នុងក្រាំងមាសអ្នកទាំងអស់គ្នាក៏អាចជាប់ឈ្មោះក្នុងក្រាំងមាសដែរដើម្បីសង្គ្រោះគ្រួសារធ្វើបែបនេះដោយពួកយើងក្បត់ជាតិខ្ញុំចង់ឲ្យពួកនាងរុងរឿងជាអមតៈសហការក៏បានតែត្រូវធ្វើឲ្យពួកខ្ញុំឃើញសមត្ថភាពពួកលោកជាមុនសិនគឺលោក Epic Drop ម្ចាស់សម្ព័ន្ធកម្លាំងរបស់ធានមិនយើងស្រាវជ្រាវគ្រួសាររបស់ចឹងអ៊ីហ្វានរកឃើញថាចាប់តាំងពី7ឆ្នាំមុនសហការជាមួយសមាគមសានជាងនគរអ៊ីងហួរម្យ៉ាងទៀតក្នុងដំណាក់កាលស្រាវជ្រាវឃើញថាហៃថឹងសុងអ៊ីលេខរៀងទី9ក្នុងក្រាំងមាសតាមពិតជាអ្នកបំផ្លាញគ្រួសារជាងខ្ញុំគឺសមាគមសានជាងដ៏ល្បីឈ្មោះនោះសោះផ្សព្វផ្សាយបញ្ជាបធានមិនថ្ងៃស្អែកខ្ញុំរៀបចំមង្គលការនៅជាងហៃរៀបការជាមួយនឹងនាងលីវយូយៀនស្របពេលបើក្រាំងមាសផងបាទបានប្រពន្ធម្នាក់នេះអាចរំសាយកំហឹងក្បត់ក្នុងចិត្តខ្ញុំហើយចាំងសាំងលាវខ្ញុំសូមស្បត់ចំពោះទេវតារៀបការលាវយូយៀនជាប្រពន្ធមិនក្បត់នាងជារៀងរហូតគ្រួសារធំទាំង3នៅរាជធានីអញ្ជើញដល់ពាក្យសម្បត្តិរបស់ជនបោកប្រាស់ស្ដាប់មើលទៅដូចជាទើសតិចណាស់លោកឯងគេចពីការចាប់ខ្លួនរបស់សម្ដេចហ៊ានមករៀបចំមង្គលការនៅរាជធានីចាំងសាំងលីវលោកឯងក្អេងក្អាងមែនបើអ្នកទាំង3មកអបអរសាទរអាចចូលអង្គុយបានពួកខ្ញុំទាំងអស់គ្នាមកអបអរក៏មកជូនដំណើរចុងក្រោយដែរលោកឯងបំផ្លាញគ្រួសារទីងជាប់គុំលោកឯងធ្វើឲ្យគ្រួសារចៅបាត់បង់ញាតិមិត្តលោកឯងធ្វើឲ្យគ្រួសារយានបាត់បង់ជំនួញរឿងគ្រប់យ៉ាងទាំងអស់ថ្ងៃនេះត្រូវតែសងមកវិញគ្រួសារនេះទាំង3អាចខ្ពស់មុខខ្ពស់មាត់ដោយសារតែមានខ្ញុំដល់ថ្នាក់ខ្លួនរបៀបនេះដោយសារតែទង្វើពួកនាងហែកលិខិតភ្ជាប់ពាក្យចោលក្បត់ពាក្យសន្យាខ្ញុំត្រូវតែធ្វើតាមច្បាប់ទេវតាយកអ្វីដែលមិនមែនជារបស់ពួកនាងត្រឡប់មកវិញពាក្យចាស់ពោលថាអ្នកមានគុណធម៌ទេវតាថែរក្សាបើខ្វះគុណធម៌ត្រូវពិន័យពួកយើងធ្វើអីខុសទៅពួកយើងគ្រាន់តែប្រឆាំងនឹងជនបន្លំខ្លួនជាអ្នកកាន់បញ្ជីក្រាំងមាសពួកយើងកំពុងកម្ចាត់គ្រោះឲ្យមនុស្សក្រោមមេឃពួកយើងនាំគ្នាការពារច្បាប់ឋានសួគ៌សំអាងអីដាក់ទោសពួកយើងនោះកុំនិយាយមើលតែខ្លួនឯងជាអ្នកកាន់ច្បាប់និយាយឲ្យចំគ្រាន់តែដើម្បីផលប្រយោជន៍ខ្លួនមនុស្សចោលមកសៀតហ៊ានបន្លំខ្លួនជាអ្នកកាន់ក្រាំងមាសគ្មានសិទ្ធិមកបញ្ជាពួកយើងទេចាំងសាំងលាវខ្ញុំទុកឱកាសឲ្យលោកលើកចុងក្រោយឆាប់ចុះចាញ់ទៅរួចទៅសុំទោសនៅចំពោះមុខអ្នកកាន់ក្រាំងមាសសារភាពថាលោកលួចលិខិតភ្ជាប់ពាក្យបំផ្លាញដាវទឹកទាំង4ពិតមែនឲ្យតែពួកយើងអាចរៀបការជាមួយអ្នកកាន់ក្រាំងមាសឲ្យតែពួកយើងបានចុះឈ្មោះក្នុងបញ្ជីក្រាំងមាសពួកយើងអាចទុកជីវិតឲ្យលោកបានខ្ញុំនិយាយហើយខ្ញុំជាអ្នកកាន់ក្រាំងមាសថ្ងៃនេះមកដល់ចាំងហើយដើម្បីរៀបចំមង្គលការផងរួចហើយបើកបញ្ជីក្រាំងមាសផងមិនភ្ញាក់រលឹកសោះអ្នកប្រយុទ្ធសមាគមសានជាង មិនស្មានថាគ្រួសារនាងទាំងបីខុបខិតជាមួយនគរអ៊ីងហួរនេះជាទង្វើក្បត់ជាតិអត់ទេយើងរួមដៃជាមួយសមាគមសានជាងកំចាត់អ្នកខ្លែងបន្លំជាអ្នកកាន់ក្រាំងមាសដែលជាចៅល្មើសច្បាប់ទេវតាជាងសាំងលីវគិតថាបំផ្លាញគ្រួសារយើងទាំងបីលោកឯងដេកលក់ស្រួលមែនទេអ្នកប្រយុទ្ធសមាគមសានជាងនៅទីនេះថ្ងៃនេះជាថ្ងៃសាលោកឯងហើយខ្ញុំសួរលោកឯងជាលើកចុងក្រោយចុះចូលឬមួយស្លាប់នេះជាសិទ្ធិចុងក្រោយរបស់ពួកនាងមែនទេឡនតើខ្ញុំទុកឱកាសឲ្យពួកនាងចុងក្រោយដែរហើយអ្នកនៅពីក្រោយហងចេញមកបញ្ចេញសមត្ថភាពឲ្យអស់មកខ្ញុំចាងសាំងលាវរងចាំទទួលនៅទីនេះតែម្ដងយ៉ាងម៉េចអស់ហើយហើយថឹងសុងអ៊ីចាត់តាំងឲ្យត្រូវកំពឹសស្អុយមកជួយពួកនាងចុះគេនៅឯណាលោកនិយាយផ្ដេសផ្ដាសស្អីគ្រួសារនាងទាំងបីខុបខិតជាមួយសមាគមសានជាងរួមដៃជាមួយស្ដេចខ្មៅហើយថឹងសុងអ៊ីគិតថាបែបនេះការពារច្បាប់ទេវតាតែធាតុពិតជាទង្វើក្បត់នគរនេះដើម្បីផលប្រយោជន៍ខ្លួនឯងតែប៉ុណ្ណោះកាឡាអុកដែលពួកនាងរៀបចំស្មានតែគ្មានគេដឹងមែនទេចាំងសាំងលីវយិនស៊ឺស៊ឺថ្ងៃនេះពួកនាងគិតថាមកទៀបអំណត់ពីខ្ញុំតែធាតុពិតខ្ញុំទេដែលត្រូវដាក់ទោសពួកនាងគ្រួសារយិនយិនស៊ឺស៊ឺគ្រួសារចៅចៅយុវ៉ាន់គ្រួសារទីងទីងជីងស៊ូមានទោសក្បត់ជាតិពួកនាងទទួលទេមានតែអ្នកឈ្នះទើបមានសិទ្ធិអាកាន់អ្នកប្រយុទ្ធសមាគមសានជាងស្ដាប់បញ្ជាសម្រាប់គេទៅហ្វាងជឿនៅឯណាត្រឹមតែអ្នកប្រយុទ្ធនគរអ៊ីងហួរអ្នកបំពេញនគរនាគត្រូវតែស្លាប់ជឿធានមិនចាំងសាំងលីវលោកចេះជ្រកកោនបាក់ធានមិននិយាយស្រួលស្ដាប់បាក់ធានមិនជ្រកកោនខ្ញុំត្រូវជាងមិននឹងអាចទៅបាក់ធានមិនរឿងអីជ្រកកោនជាមួយមនុស្សបោកប្រាស់ទាំងអស់នេះលោកឯងជាអ្នករអ្នកសម្ដែងមកខ្ញុំអាចបញ្ជាក់បានគេមិនមែនមនុស្សបោកប្រាស់ទេតារាធានអ៊ីអ្នកការពារទាំង36បាក់ធានមិនសូមគោរពលោកមេបាក់ថាម៉េចគេជាមេបាក់ធានមិនចុងជីជីអ្នកការពារទាំង36មិនទាន់កោះហៅមិនអាចចាក់ចែងពីទីតាំងឈរជើងលោកមិននៅការពារចុងចៅមកចង្ហៃធ្វើអីខ្ញុំឮថាលោកមេបាក់បង្ហាញខ្លួនរៀបការនៅចង្ហៃទើបមកអបអរសាទរជាពិសេសជូនចំនួនមកដល់ភ្លាមត្រឡប់ទៅចុងចៅវិញភ្លាមទឹកចិត្តល្អមិនអីទេខ្ញុំមាននេះជារបស់ពិសេសប្រចាំនៅចុងចៅមិនសូវមានតម្លៃប៉ុន្តែវាល្អយើសាំងលាវសាំងលាវថយចេញឯងមិនបានដៃគូគេទេចុងជឿជាឯងថ្លើមធំមើលឯងហ៊ានលួចវាយច្បាក់លោកមេបាក់ការពិតខ្ញុំក៏ឆ្ងល់ដែរមនុស្សបោកប្រាស់ដែរនឹងយាននិយាយគឺជាមេបាក់ធានមិនរសជាតិលំអងផ្កាម៉ាន់ថនឡយ៉ាងម៉េចដែរផ្លែកបិតមុជស្រួចមិនអារម្មណ៍ស្រួលខ្លួនទេទោះបីឯងជាមេបាក់ធានមិនត្រូវពីស្និតនេះហើយកម្លាំងធានឯងត្រូវបាត់បង់អស់ 90% ដំបូងខ្ញុំស្មានថាលោកគ្រាន់តែជាសមោចវានឹងដីចេះតែបោកប្រាស់គេមិននឹកស្មានលោកឯងជាមេបាក់ធានមិនបើអញ្ចឹងវាយ៉ាងម៉េចឥឡូវនេះលោកដូចជាសាច់នៅលើជ្រុញយើងចង់ធ្វើអីក៏បានដូច្នេះចុងជឿជីឯងដូចយិនស៊ឺស៊ឺដែរខុបខិតសត្រូវក្បត់ជាតិឯងហើយមិនមែនក្បត់ជាតិទេគ្រាន់តែកែប្រែព្រំលិខិតការាំងមាសតែងតាំងទេវតា100ឆ្នាំបើកម្ដងបញ្ចូលឈ្មោះអ្នកខ្លាំងរាប់មិនអស់វាជាការផ្លាស់ប្ដូរការធ្វើបដិវត្តធំធេងតំណែងរបស់យើងគួរតែផ្លាស់ប្ដូរដែរយើងធ្វើជាអ្នកការពារឡើងធុញធ្វើតាមបញ្ជាគេគ្រប់បែបយ៉ាងយើងចង់ធ្វើជាមនុស្សលើគេធ្វើជាអ្នកការពារបធានមិនឋានៈលើមនុស្សរាប់ម៉ឺនអ្នកនៅមិនអស់ចិត្តទៀតមិនអស់ចិត្តទេឯងមើលគ្រួសារចៅគ្រាន់តែបានភ្ជាប់ពាក្យជាមួយអ្នកកាន់បញ្ជីក្រាំងមាសអាចមានឱកាសបញ្ចូលឈ្មោះក្នុងក្រាំងមាសអាចបញ្ជាគេគ្រប់គ្នាសូម្បីខ្ញុំក៏ត្រូវគោរពគេដែរបើខ្ញុំមានតំណែងតំណងល្អជាមួយអ្នកកាន់បញ្ជីក្រាំងមាសវាប្រកាសណាស់ថាខ្ញុំអាចនឹងមានឱកាសក្នុងការដឹកនាំក្រោមមេឃបានដូចគ្នាមហិច្ឆតាឯងមិនចេះស្កប់ស្កល់សោះលុបលុនហួសប្រមាណចុះបើយើងលុបលុនវាយ៉ាងម៉េចទេវតាកំពុងជួយយើងផែនការរបស់យើងពីដំបូងដើម្បីចាប់ជនបោកប្រាស់ដែលបន្លំជាអ្នកកាន់ក្រាំងមាសតែឥឡូវទេវតាឲ្យខ្ញុំចាត់ការមេបធានមិនរបួសនេះមានន័យថាចុងជឿជីខ្ញុំចិត្តខ្លាយទៅជាមេបធានមិនចំនួនថ្មីហើយចំណែកឯងត្រូវតែងាប់មានរឿងអីរកត្រឹមខ្ញុំបានហើយដោះលែងសាំងលេងតែលាវយូយៀន នេះជាពេលអីតាហើយមិនចាំបាច់ធ្វើជាស្មោះស្នេហ៍ខ្លាំងម្ល៉េះដំបងគិតថានាងល្ងងជាងគេក្នុងចំណោមពួកយើងទាំង4តែមិនស្មានថានាងពូកែលាក់ដល់ម្លឹងនាងដឹងថាជាងសាំងលាវគឺជាមេបធានមិនតាំងពីដំបងទៅនាងខំប្រឹងវិនិយោគហាគួរឲ្យស្ដាយនាងចិត្តបានសម្រេចគោលដៅតាហើយបើនាងចង់ជួយសម្រាមដូចជាគេខ្លាំងណាស់ខ្ញុំទុកឱកាសឲ្យនាងចោះយល់ល្អកូនកំមុំថ្ងៃនេះមកលុតជង្គង់សុំទោសពួកយើងទៅយ៉ាងម៉េចដែរល្អល្អណាស់មនុស្សស្រីមិនចង់ធ្វើបាបស្រីគ្នាឯងទេឲ្យតែនាងព្រមលុតជង្គង់សុំទោសពួកយើងអាចលើកលែងទុកជីវិតឲ្យជាងសាំងលីវល្អខ្ញុំលុនឲ្យតែអ្នកទាំងអស់គ្នាព្រមដោះលែងជាងសាំងលីវឲ្យខ្ញុំធ្វើអីក៏បានកុំលុតអីអូនជាប្រពន្ធបងលើលោកនេះគ្មានអ្នកណាអាចឲ្យអូនលុតជង្គង់ទេលោកបៃបាក់ឥឡូវត្រូវពឹសចម្លែកហើយកំពុងរបួសធ្ងន់យើងគ្រាន់តែវាយតែបន្តិចអាចធ្វើឲ្យឯងស្លាប់បានប៉ុន្តែឯងវិញខំការពារកិត្តិយសរបស់ខ្លួនឯងទៀតឯងកាន់តែអញ្ចឹងយើងកាន់តែចង់ឃើញឯងត្រដាប់ត្រដួសណែយឹមចូលទៅដោះសម្លៀកបំពាក់លើខ្លួនគូដណ្ដឹងមេបាក់ម្ដងមួយចេញទៅយើងចង់ឲ្យគេឃើញយើងប្រមាថស្រីរបស់គេដោយរបៀបម៉េចចុងជឿជីរបបបានហើយឯងឯងបាត់ជាឯងយើងខ្លាំងជាងឯងមែនទេបើយើងគ្មានសមត្ថភាពរឿងអីយើងហ៊ានប្រមាថរឿងអីយើងអាចចូលមកចាត់ការគេរបួសយើងចង់បានតំណែងមេបាក់ដណ្ដើមប្រពន្ធនៅចំពោះមុខមេបាក់អ្នកនាងលីវឥឡូវជារបស់យើងហើយលែងដៃយើងភ្លាមលែងឯងហ៎ល្អមិនអាចទេរបួសឯងធ្ងន់ខ្លាំងណាស់គិតថាឯងអាចធ្វើអ្វីយើងបានមែនទេនេះជាលំអងផ្កាដែលឯងនិយាយនោះវាគ្រាន់តែជាសម្រាមឬជាកំបិតដ៏មុតស្រួចវាគ្រាន់តែជាដៃកបែកកបាក់ចុងជឿជីឥឡូវទើបធ្វើឲ្យយើងបានយល់ច្បាស់ហេតុអីបានជាឯងសហការជាមួយយិនស៊ឺស៊ឺពួកឯងមានកំណត់ដូចគ្នាសុទ្ធតែជាមនុស្សល្ងងខ្លៅអំបញ្ញមិញយើងធ្វើជាទុនខ្សោយយើងគ្រាន់តែចង់អូសទាញមនុស្សដែលបញ្ជាក្រោយខ្នងមិនស្មានថាពួកឯងបានចិត្តពេកហើយចង់បំពេញចំពោះប្រពន្ធរបស់យើងចុងជឿជីតើឯងពិតជាចង់ងាប់លឿនដល់ម្លឹងមែនទេនេះជាអំណាចរបស់មេបធានមិនហើយត្រឹមតែប្រាភ្នែកក៏អាចធ្វើឲ្យគេរបួសធ្ងន់ឥឡូវពួកឯងព្រមទទួលទោសទេលោកម្ចាស់ពួកខ្ញុំមិនដែលចង់ក្បត់ជាតិគ្រាន់តែចង់ធ្វើតាមកិច្ចសន្យាភ្ជាប់ពាក្យអ្នកណាស្មានដល់ថាលោកជាមេបធានមិនបន្លំជាអ្នកកាន់ក្រាំងមាមិនមែនបន្លំខ្លួនទេគ្រាន់តែលាក់សាវតាលោកម្ចាស់ធ្វើអញ្ចឹងប្រកាសជាមានហេតុផលលោកម្ចាស់ពួកខ្ញុំដោយសារតែមិនដឹងរឿងតែប៉ុណ្ណោះសូមលោកម្ចាស់ទុកជីវិតពួកខ្ញុំផងល្អខ្ញុំទុកឱកាសឲ្យពួកនាងម្ដងអំបញ្ញមិញពួកនាងព្រមទុកឱកាសឲ្យខ្ញុំខ្ញុំអរគុណខ្លាំងណាស់ដូច្នេះហើយពួកនាងទាំង3ធ្វើដំណើរទៅជាមួយគ្នាទៅលោកម្ចាស់ហើយថឹងសុងអ៊ីក្របអុករបស់ឯងពិតជាខ្សោយខ្លាំងណាស់ដល់ដំណាក់កាលនេះហើយឯងនៅតែមិនហ៊ានចេញមុខទៀតមេបាធានមិនពិតជាមានបញ្ញាឆ្លៀវវិញមែនក៏ល្បិចក៏ច្រើនខ្ញុំសូមកោតសរសើរដោយស្មោះលោកម្ចាស់ស្ដេចខ្មៅមនុស្សក្បត់ដូចជាឯងគួរឲ្យស្អប់ណាស់ស្ដេចខ្មៅជួយសម្អាតបាក់ជូនលោកម្ចាស់ហើយថឹងសុងអ៊ីឈប់សម្ដែងទៅសមាគមសានជាងហ៊ានចូលមកអុកលុកនគរនេះបញ្ជីនេះមិនមែនត្រឹមតែសម្រាប់ឆ្កែមួយក្បាលអាចជំរះអស់ទេលោកមេបាក់យកច្រឡំហើយសមាគមសានជាងគោរពវិន័យមឹងម៉ាត់មិនហ៊ានបំពេញកាន់តែមិនហ៊ានអុកលុកនគរនេះត្រូវទេអ្នកនាងយានត្រូវហើយត្រូវស្អី5ឆ្នាំមុនឯងបញ្ជាគ្រួសារចឹងបំផ្លាញគ្រួសារជាងយើងមែនទេឯងខົບខិតគ្រួសារទាំង3បំណងចង់ឈ្លានពាននគរឥឡូវអាចមកឈរនៅលើទឹកដីនគរនេះចង់ធ្វើអ្វីតាមអំពើចិត្តមែនទេចំជាថ្លើមធំមែនហើយថឹងសុងអ៊ីយើងដាក់ទោសឯងមិនត្រូវការផតាងគ្រាន់តែសម្រាប់ឯងចោលគឺបានហើយតាមពិតឯងគឺជាស្រមោចដែលរត់ចេញពីគ្រួសារជាងនោះសោះបើនិយាយអញ្ចឹងយើងមិនចាំបាច់លាក់បាំងទៀតទេវាមិនខុសនោះទេយើងចង់ចូលឈ្លានពាននគរនេះយើងចង់គ្រប់គ្រងទឹកដីទីនេះ ចង់ជាប់ឈ្មោះទី1ក្នុងក្រាំងមាស100ឆ្នាំមុនយើងចាត់មនុស្សឲ្យលាក់ខ្លួនក្នុងនគរនេះគ្រួសារជាងឯងគ្រាន់តែជាក្របអុកដែលយើងជួយឲ្យមានបានយើងក៏អាចបំផ្លាញចោលបានគ្រប់ពេលហើយថឹងសុងអ៊ីយ៉ាងម៉េចខឹងហើយឯងអាចធ្វើឲ្យយើងបានថ្ងៃនេះឲ្យតែយើងអាចកម្ចាត់មេបធានមិនបានយើងអាចលុកលុយនគរនេះដោយបើកចំហយើងនឹងទទួលបានអ្នកកាន់ក្រាំងមាសដើម្បីក្លាយជាអ្នកខ្លាំងក្រោមមេឃថ្ងៃនេះដែរយើងត្រូវតែជាន់ពីលើក្បាលពួកនគរនេះក្លាយជាអ្នកខ្លាំងកំពូលលើលោកកុំយល់សមគឺពួកឯងទេសូមគោរពអ្នកកាន់ក្រាំងមាសជាងសាំងលីជាអ្នកកាន់ក្រាំងមាសអ្នកណាកំណត់ថាមេបធានមិននិងអ្នកកាន់ក្រាំងមាសមិនអាចជាមនុស្សតែម្នាក់ហើយថឹងសុងអ៊ីអធិស្ឋានអនាគតរុងរឿងដែលឯងនិយាយវាគ្រាន់តែជារឿងអស់សំណើចតែប៉ុណ្ណោះមិនប្រកាសទេសម្រាប់ឯងចោលដណ្ដើមបញ្ជីក្រាំងមាសយើងនៅតែជាអ្នកខ្លាំងលេខ1ស្ដេចខ្មៅឯងឈួតហើយលបចូលនគរនេះមានទោសធ្ងន់ណាស់ឯងចង់សម្លាប់អ្នកកាន់ក្រាំងមាសទៀតបើមិនឈួតមិនអាចធ្វើជាអ្នកខ្លាំងឬលោកឆាប់ថយចេញទៅចង់ងាប់ហើយមិនក៏អញ្ចឹងឯងជាប់លំដាប់ទី9មិនអាចមួយស្នៀតបំបាក់ពួកយើងបាននេះជាធម្មពលដែលយើងបានមកពីនគរនេះទាល់តែមានសមត្ថភាពបែបនេះទើបអាចយកបានបញ្ជីក្រាំងមាសនិងយកបាននគរនេះលោកម្ចាស់ឲ្យថឹងសុងអ៊ីខ្លាំងមែនប្រកាសជាបានដូចបំណងលោកពួកខ្ញុំសុខចិត្តចុះចូលនឹងលោកម្ចាស់ចាំងសាំងលីវលោកឯងជាមេបធានមិនតាំងយ៉ាងម៉េចជាអ្នកកាន់បញ្ជីក្រាំងមាសវាយ៉ាងម៉េចឲ្យតែលោកម្ចាស់ឲ្យថឹងសុងអ៊ីនៅទីនេះលោកឯងនៅតែជាឆ្កែមួយក្បាលមានតំណែងច្រើនមានប្រយោជន៍អីលើលោកនេះអ្នកខ្លាំងពិតប្រកបទៅឈ្នះនៅឈរភ្លឹកស្អីទៀនមិនក៏មិនឆាប់ចុះមកសាំងលីវឥឡូវគិតយ៉ាងម៉េចយូយានកុំខ្លាចអីជីវិតពួកគេទាំងអស់ស្ថិតនៅក្នុងដៃបងទេគ្រាន់តែជាឧបសគ្គតិចតួចយើងបដូរជាជានគ្នាពាក់សិនប៉ុន្តែយូយានព្រមរៀបការជាមួយបងទេសមជាអ្នកកាន់ក្រាំងមាសមែនដល់ពេលនេះហើយនៅតែបន្តស្លុតទៀតគេគ្រាន់តែធ្វើជារឹងមាំប៉ុណ្ណោះលោកម្ចាស់ស្ដេចខ្មៅលោកម្ចាស់ចាប់ម្នាក់នេះទៅកុំឲ្យបញ្ហាថ្ងៃក្រោយទៀតឲ្យតែយើងនៅរស់ដាច់ខាតមិនឲ្យពួកចៅនគរអ៊ីងហួរប៉ះពាល់បញ្ជីក្រាំងមាសទេបើចង់បានត្រូវឆ្លងកាត់សាកសពពួកយើងសិនទៅបើអញ្ចឹងយើងនឹងយកឈាមនាងសែនតូននគរអ៊ីងហួរយើងហើយយើងត្រូវតែជាប់លេខ1ក្នុងក្រាំងមាសយើងត្រូវតែកំទេចជើងខ្លាំងក្នុងក្រាំងមាសឲ្យអស់រួចដណ្ដើមក្រាំងមាសតែងតាំងទេវតាទទួលយកទៅសាំងលីឆាប់រត់ទៅ5ឆ្នាំមុនគ្រួសារចាងបងត្រូវគេសម្លាប់នៅសល់តែបងម្នាក់ទេកាលនោះបងស្បត់ថាមិនរត់ទៀតឡើយថ្ងៃនេះបងមិនអាចថយក្រោយសូម្បីតែមួយចំហៀនពូកែអួតមែនអញ្ចឹងសូមលោកម្ចាស់ឈរនៅទីនេះរងចាំយើងកាប់ម្ដងមួយកំបិតដល់ងាប់បន្ទាប់មកបលះសាច់សាំងលីវកុំបារម្ភអីបងមិនអីទេល្អណាស់កំបិតរបស់យើងវាលឿនលឿនរហូតដល់ថ្នាក់គ្មានអារម្មណ៍ថាឈឺកំបិតផ្ដាច់ព្រលឹងត្រកូលជាងដល់វេនឯងហើយយូយានព្រមរៀបការជាមួយបងទេអូនព្រមទោសៈក្នុងចិត្តយើងរលាយអស់ពីហើយហើយថឹងសុងអ៊ីខ្វះតែឯងមួយទេយើងមានទោសៈ3ក្នុងចិត្តដុតចឹងអ៊ីហ្វានអាចរំលត់ទោសៈត្រូវគេប្រមាថរៀបការជាមួយយូយានអាចផលិតភ្លើងទោសៈដែលត្រូវមនុស្សក្បត់ឥឡូវនៅសល់តែឯងមួយសម្រាប់ឆ្កែអ៊ីងហួរសងសឹកឲ្យគ្រួសាររបស់យើងសំអាងត្រឹមឯងមានសមត្ថភាពទេកំបិតទី4លោកម្ចាស់ញាក់ផ្អើលអត់ក្រៃពួកនេះនិយាយថានៅលើលោកនេះឋានៈមិនសំខាន់សមត្ថភាពទើបជាកលឹះសំខាន់ឥឡូវយើងមានសិទ្ធិនិយាយហើយនៅអ្វីដែលពួកនេះរៀបចំទាំងល្បិចអស់នេះខំប្រើអស់វិធីចង់បានឈ្មោះក្នុងបញ្ជីក្រាំងមាសថ្ងៃនេះយើងត្រូវតែបញ្ចប់បំណងប្រាថ្នារបស់ពួកនាងហើយមុនពេលដែលពួកនាងស្លាប់យើងចង់ឲ្យឃើញរូបពិតរបស់បញ្ជីក្រាំងមាសឋានសួគ៌មានវិន័យបញ្ជីក្រាំងមាសតែងតាំងទេវតាបង្ហាញខ្លួនភ្លាមបញ្ជីក្រាំងមាសពិតជាបញ្ជីក្រាំងមាសមែនបញ្ជីក្រាំងមាសបញ្ជីក្រាំងមាសក្រាំងមាសតែងតាំងទេវតាជួយដល់មនុស្សល្អ អរគុណលោកម្ចាស់អ្នកទាំង3យកជីវិតការពារខ្ញុំនេះជាអ្វីដែលត្រូវទទួលបានចាំងសាំងលីវអ្នកកាន់ក្រាំងមាសឆ្លងកាត់ឧបសគ្គជាច្រើនកំចាត់ទោសៈចោលអស់ហើយមនុស្សទេវតារួមគ្នាតែមួយបើបញ្ជីក្រាំងមាសបញ្ជីក្រាំងមាសបើកទ្វារហួងភូឡុងទៅមានស្នាដៃល្អតែងតាំងបញ្ចូលឈ្មោះទី5ក្នុងក្រាំងមាសស៊ឺធូឆាងឈីងក្បាច់ដៃអស្ចារ្យតែងតាំងបញ្ចូលឈ្មោះទី4ក្នុងក្រាំងមាសឆាងស៊ុនអ៊ីការពារជាតិមានគុណសម្បត្តិតែងតាំងបញ្ចូលឈ្មោះទី3ក្នុងក្រាំងមាសខ្ញុំចោទឈ្មោះទី2ក្នុងក្រាំងមាសហើយជាងសាំងលីវឯងសម្រាប់យើងមិនបានទេយើងទទួលបានការយល់ព្រមពីឋានសួគ៌ឯងមិនអាចសម្រាប់យើងបានទេក្រាំងមាសតែងតាំងទេវតាតែងតាំងមនុស្សដែលមានគុណធម៌តែងតាំងអ្នកដែលមានស្នាដៃល្អអ្នកជួយនគរអ្នកជួយសង្គមអ្នកសាងអាក្រក់ធ្វើបាបគេដូចជាឯងមានសិទ្ធិអ្វីបញ្ចូលឈ្មោះទៅក្នុងក្រាំងមាសយើងមានសិទ្ធិឬអត់មិនមែនឯងជាអ្នកសម្រេចទេទេយើងជាអ្នកសម្រេចថ្ងៃនេះយើងប្រើដាវសម្រាប់ឆ្កែបំរើអ៊ីងហួររោគយុត្តិធម៌ជំនួសទេវតាជួយមនុស្សក្រៅមេឃធ្វើខុសច្បាប់ទេវតាឯងនាំទុកដាក់ខ្លួនហើយអ្នកដែលគួរសម្លាប់គឺឯងចំណែកពួកនាងមានកំណត់ក្បត់ជាតិអូសចេញទៅរងចាំកាត់ទោសថ្ងៃក្រោយយូយៀនបងនិយាយហើយបងនឹងឲ្យអូនបញ្ចូលឈ្មោះក្នុងបញ្ជីក្រាំងមាសឲ្យអូនរុងរឿងជារៀងរហូតបងនឹងធ្វើទៅតាមពាក្យសន្យាលោកម្ចាស់ត្បិតតបើកបញ្ជីក្រាំងមាសតែហេតុអីតំណែងលេខ1បែរជាគ្មានឈ្មោះទៅវិញនៅមាននរណាមិនតបបញ្ចូលឈ្មោះប្រកាសណាស់គឺជាឯងហើយសូមគោរពលោកគ្រូនៅចាំស្អីទៀតបញ្ចូលក្នុងក្រាំងមាសបាទលោកគ្រូ